លេងលបែងកំសាន្តដែលជាលបែងប្របីនៃជាខ្មែរមានដូចជាលក្ខសែនហើយខ្ញុំឃើញថាសង្កេតឃើញថាមានបងប្អូនមនិសិទ្ធបានចូលរួមលេងលបែងកំសាន្តជាច្រើនបាទឃើញថាពិតជាពិសេសមែនបាទកញ្ញាបានលេងលបែងអីដែរកញ្ញាចាខ្ញុំបានចូលរួមលេងលបែងលក្ខសែនបាទអូលក្ខសែនអញ្ចឹងកញ្ញាស្គាល់នៅលបែងប្រជាប្រិយខ្មែរយើងប្រមាណដែរកញ្ញាអាចរៀបរាប់បានទេប្រកបជាស្គាល់ហើយខ្ញុំស្គាល់ច្រើនមែនតើហើយចុះលោកសំបូរវិញលោកសំបូរលោកវិឆ័យវិញបាទសម្រាប់ខ្ញុំសម្រាប់ខ្ញុំគឺខ្ញុំប្រកាសជាស្គាល់ហើយព្រោះថាលបែងប្រជាប្រិយខ្មែរគឺខ្ញុំលេងតាំងតែពីនៅតូចតូចឯនោះព្រោះថានៅតំបន់ជនបទកញ្ញាបាទគឺឲ្យតែមុនរដូវកាលចូលឆ្នាំខ្មែរកន្លះខែឬមួយខែហ្នឹងគឺឃើញថាកំឡោះក្រមុំនៅតាមជនបទហ្នឹងគឺគាត់តែងតែប្រមូលផ្ដុំគ្នាលេងនៅលបែងប្រជាខ្មែរប្រជាប្រិយខ្មែរដូចជាលក្ខសែងទាញព្រាត់គេហៅថាស្ដាច់ចង់ហ្នឹងណាកញ្ញាបាទអញ្ចឹងគឺខ្ញុំធ្លាប់បានចូលរួមលេងតាំងតែពីតូចឯណោះអត់អីទេកញ្ញាបាទហើយសំបូរវិញខ្ញុំចូលរួមលេងលបែងកំសាន្តអីខ្លះធ្លាប់លេងច្រើនដែរតែក៏ប៉ុន្តែលបែងដែលខ្ញុំចូលចិត្តខ្លាំងនោះគឺទាញព្រាត់ហើយនឹងប្រត់កូនក្រមុំហ្នឹងអូហើយអីបានជាលោកចូលចិត្តលបែងទាញព្រាត់លោកអាចបញ្ជាក់បានទេបាទព្រោះថាលបែងទាញព្រាត់គឺជាលបែងមួយដែលយើងបង្ហាញពីភាពសាមគ្គីរបស់បងប្អូនប្រជាពលរដ្ឋក៏ដូចជាអ្នកលេងទាំងអស់គឺនៅពេលដែលគាត់ទាញព្រាត់មានថាគាត់សាមគ្គីគ្នាអញ្ចឹងគាត់ប្រើនៅកម្លាំងរួមគ្នាដើម្បីយកជ័យជម្នះអញ្ចឹងហូបច្ចុប្បន្នមានអត្តន័យមែនតើបាទចំពោះអត្តន័យនៃលបែងទាញព្រាត់ដែលបកស្រាយដោយលោកសំបូរហើយចុះកញ្ញាស្រីនាងតើកញ្ញាចូលចិត្តលបែងប្រជាប្រិយខ្មែរមួយណាដែលកញ្ញាគិតថាខ្លួនឯងហ្នឹងចូលចិត្តជាងគេចំពោះខ្ញុំវិញគឺខ្ញុំចូលចិត្តការលេងលបែងកំសាន្តបោះអង្គញ់ពីព្រោះអីកាលណាដែលយើងឈ្នះយើងបានជួសគេចឹងធ្វើឲ្យជង្គង់គេឈឺអញ្ចឹងអញ្ចឹងបើកញ្ញាគិតថាឲ្យតែឈ្នះបានជោះគេចុះបើគេឈ្នះកញ្ញាឲ្យគេជោះវិញអត់ឲ្យជោះវិញតើអូហូអញ្ចឹងចាំរងចាំជុំជង្គង់អញ្ចឹងចាឥឡូវអញ្ចេះឥឡូវបងប្អូននិស្សិតរបស់យើងកំពុងតែចូលមកហើយចូលមកច្រើនមែនទែនមុននឹងបើកម្មវិធីយើងមានបទចម្រៀងមួយជូនទៅដល់ពួកគាត់ចាបទចម្រៀងដែលជាកិច្ចបើកកម្មវិធីគឺមានចំណងជើងថាស្រអែមផល្លាដោយជាការបកស្រាយដោយកញ្ញាកែវមារឌីនិងលោកអ៊ីដែនបាទអញ្ចឹងសូមមិត្តសិទ្ធទាំងអស់ចូលរួមស្ដាប់ដូចតទៅបាទសូមគោរពអញ្ជើញបាទ
មេស្រុកភូមិថ្មីមេស្រុកកូនបីប្រពន្ធកាត់ណាស់អត់ការទេអូនជាបងឯងបាទយើងឃើញថាពួកគាត់ទាំងពីរនាក់ពិតជាបកស្រាយចម្រៀងបានពីរោះមែនតើអឺអញ្ចឹងកិច្ចបន្ទាប់នេះគឺខ្ញុំចង់សួរអ្នកទាំងអស់គ្នាថាតើប៊ូតខាងនៅដែលនៅខាងមុខរបស់យើងគាត់មានលក់អីខ្លះទៅកញ្ញាមានដឹងទេបាទប៊ូតនៅខាងមុខនេះមានលក់ដូចជាប្រហិតប្រហិតជៀនបុកល្ហុងភេសជ្ជៈដូចជាកូកាកូឡាហើយនឹងស្អីអឺនេះប៊ូតនៅខាងមុខរបស់យើងគឺមានដោយលោករៀបរាប់ខាងដើមហ្នឹងហើយយើងក៏មានអឺប៊ូតខាងកាកបាទក្រហមរបស់យើងដែលយើងចែកជាខិតប័ណ្ណផ្សព្វផ្សាយអំពីគ្រោះថ្នាក់ចរាចរណ៍ហើយយើងមានលោកជាផ្កាអញ្ចឹងមិត្តនិស្សិតទាំងអស់គ្នាសូមចូលរួមទិញផ្កាហ្នឹងដល់កាកបាទក្រហមកម្ពុជាផងព្រោះយើងនឹងលុយដែលយើងទិញគឺប្រៀបដូចជាយើងចូលវិភាគទានមួយអញ្ចឹងហើយដូចជាមិត្តនិស្សិតរបស់យើងដែលគាត់កំពុងតែលក់មានប្រហិតមានអីដែលលោកបានរៀបរាប់ហ្នឹងបាទបាទឃើញថាបួតកកបាទក្រហមគឺគាត់ចង់ឲ្យពួកយើងទាំងអស់គ្នាហ្នឹងប្រុងប្រយ័ត្នប្រថាគ្រោះថ្នាក់ចរាចរណ៍គឺពិតជាកើតឡើងច្រើនមែនទែនសប្តាហ៍នេះអញ្ចឹងយើងទាំងអស់គ្នាជានិស្សិតជាបងប្អូននិស្សិតទាំងអស់គ្នាសូមមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នាដើម្បីសុវត្ថិភាពផ្ទាល់ខ្លួនរបស់ពួកយើងផងដែរបាទហើយនេះខ្ញុំសូមជម្រាបផងដែរថាបើសិនជាបងប្អូនក៏ដូចជាមិត្តនិស្សិតទាំងអស់ចង់ទិញផ្កាដើម្បីជូនដល់អាយ
idol ដែលខ្លួនពេញចិត្តអាចទិញផ្កានៅខាងមុខនេះបានដែរចា៎ពីណាគេ idol កញ្ញាស្រីនាងខ្លះបាទបាទមនុស្ស3លានអ្នកបានលើកដៃ idol របស់គ្នា idol កញ្ញាបាទនេះចង់និយាយតាក់ទងទៅនឹងប៊ូតទីទៀតព្រោះយើងឃើញថាមិត្តនិស្សិតរបស់យើងគាត់បានលក់ច្រើនអញ្ចឹងយើងទាំងអស់គ្នាចូលរួមជួយទិញពួកគាត់ផងដោយសារកុំឲ្យពួកគាត់សល់ព្រោះទឹកចិត្តដែលគាត់ខំលក់យើងគាត់តែអ្វីដែលគាត់លក់នេះមិនមែនគាត់ចង់បានផលចំណេញទេគឺមិនមែនគ្រាន់តែដើម្បីប្រាក់ចំណេញទេគឺពួកគាត់បាននៅប្រាក់ចំណេញបន្តិចបន្តួចពួកគាត់ក៏នឹកឃើញដល់សប្បុរសធម៌បាទអញ្ចឹងពួកយើងទាំងអស់គ្នាជួយទិញគាត់ទៅបាទមិនជាបញ្ហាអីទេតិចតួចបាទហើយដោយសារពួកគាត់ចង់ឲ្យកម្មវិធីរបស់យើងប្រព្រឹត្តទៅដោយមានមនុស្សច្រើននៃកោះកផងដែរអញ្ចឹងទៅយើងមានលក់អញ្ចឹងគឺដើម្បីឲ្យថាបងប្អូននិស្សិតរបស់យើងគាត់ដែលឃ្លានអញ្ចឹងគាត់អាចជួយទិញបានបាទបាទគាត់អាចទិញពិសាបានដោយសារតែមេតិចតិចអញ្ចឹងលោកសំបូខ្ញុំដូចជាកោពោះដល់ហើយប៉ុន្តែបើចុះទៅខ្ញុំបានទិញខ្លះហើយពីព្រឹកខ្ញុំបានទិញកូកាបានទិញអីដែរបាទខ្ញុំវិញគឺបានទិញបុកល្ហុងហើយនេះនៅអត់ទាន់បាត់ឃ្លានទេខ្ញុំវិញបានទិញស្វាយ500បាទទិញ1500កញ្ញាកញ្ញាគាត់សំចៃលុយបាទយ៉ាងណាក៏គឺជាទឹកចិត្តរបស់គាត់ដែរលោកសំបូរខ្ញុំចេះតែថាឲ្យគាត់ពេកបាទអញ្ចឹងកុំឲ្យខាតពេលយូរគឺយើងមានបទចម្រៀង2បទជូនទៅដល់មិត្តនិស្សិតក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់បទចម្រៀងទី1មានចំណងជើងថាអនុសាវរីយ៍អង្គរដែលបកស្រាយទៅដល់និស្សិតឈ្មោះលាស់ពលិតនិងនិស្សិតឈ្មោះជឿនណាស់តែបទទី2មានចំណងជើងថាខែចែកចូលឆ្នាំបកស្រាយដោយកញ្ញាតាន់លីនអេឡែនសុភាជឿនណិតបាទសូមគោរពអញ្ជើញបាទសូមគោរពអញ្ជើញរីករាយទស្សនានិងសម្ដាប់ដូចតទៅបាទសូមគោរពអញ្ជើញI'm not the one who's wrong.
ឹងអូនដាំឲ្យបងវិលអង្គរបងបានទឹកកាទីថ្ងៃទេវតាសូមប្រទានពរជួយតែអង្គរឲ្យឋិតទេរួចជាគេដំណើរខ្មែរ
ទាន់មិនទាន់អាទៅណាពីរោះទេមកពីរោះសុំស្នងទៅដៃមួយទៀតបាទយើងឃើញថាកញ្ញាទាំង3ពិតជាបកស្រាយចម្រៀងបានពីរោះមែនតើហើយមិនតែប៉ុណ្ណោះទេថែមទាំងមានសម្រស់កាន់តែស្អាតទៀតមែនមែនឥឡូវសូមសំភារម្ដងម្នាក់កញ្ញាមានឈ្មោះអីដែរយើងអាចរៀបរាប់ម្ដងម្នាក់បាននាងខ្ញុំឈ្មោះសុភាឈប់ឈប់រៀបរាប់ឈ្មោះឆ្នាំសិក្សាយានខាងផ្នែកអីនាងខ្ញុំឈ្មោះសេងសុភារៀនខាង International Relation ឆ្នាំទីម៉ានឆ្នាំទី1បន្ទាប់នាងខ្ញុំឈ្មោះជឿនណាត់ជឿនស័តចាឆ្នាំទី3រៀនអក្សរសាស្ត្រអង់គ្លេសបាទបន្ទាប់បន្ទាប់នាងខ្ញុំឈ្មោះអេឡានហើយជានិស្សិតឆ្នាំទី2នៅសាកលវិទ្យាល័យកម្ពុជាហើយរៀនផ្នែកគណនេយ្យអូនឹងឯងយើងស្គាល់ពួកគាត់ទេណាឥឡូវសូមស្នើទៅដៃជូនពួកគាត់មួយទៀតបាទឃើញថាពួកគាត់ជានារីទាំង3ក្រុមនៅសម្លៀកបំពាក់ខ្មែរយ៉ាងស្រស់ស្អាតមែនតើបាទពិតជាស្រស់ស្អាតសមជានារីខ្មែរមែនតើបាទនៅក្នុងរាត្រីនេះបាទឃើញថាពួកគាត់មិនត្រឹមតែមាននៅចំណេះដឹងទេប៉ុន្តែការបកស្រាយបទចម្រៀងរបស់គាត់មិនចាញ់តារាអាជីពប៉ុន្មានទេបាទបាទអញ្ចឹងសូមសំឡេងអបអរសាទរចំពោះគាត់មួយទៀតមកបាទបាទសូមអរគុណច្រើនបាទអរគុណអាចជួយសម្រាប់បានបាទឥឡូវយើងឃើញថាពួកគាត់ពិតជាមានទេពកោសលមែនទែនក្នុងការបកស្រាយចម្រៀងចម្រៀង3បទដែលយើងបានប្រកាសមុននេះគឺគិតថាពិតជាមានទឹកដមដែលច្រៀងដោយនិស្សិតនៃសាកលវិទ្យាល័យកម្ពុជាយើងបាទឥឡូវគឺយើងមានបទចម្រៀងមួយបទទៀតដែលជាចំណងដៃបន្ទាប់តើបទអីដែរលោកបទដែលជាចំណងដៃបន្ទាប់ទៅនេះគឺមានចំណងជើងថាគ្រាន់តែឃើញកាលណាដែលបកស្រាយដោយលោកសុករតសាមែនទេអឺកញ្ញាមិនមែនលោកសុករតសាទេចាំតោះបទនឹងដែរបានបកស្រាយដោយលោកលូពន្លឹកបាទបាទសូមអបអរសាទរមួយទៀតមកបាទអឺអញ្ចឹងបទគ្រាន់តែឃើញកាលណាហ្នឹងគឺបកស្រាយដោយលោកលោះពលិទ្ធមិនមែនសុករតិសាឬសុករតិសាគឺគាត់បកស្រាយខាងក្រោយបាទហ្នឹងហើយបាទបាទបាទអញ្ចឹងសូមមិត្តនិស្សិតក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់ពីនេះសម្រាប់ដូចតទៅជាមួយនឹងបទគ្រាន់តែឃើញកាលណាបាទសូមគ្រប់អញ្ជើញបាទអត់ចង់លោកមិនអានដល់ឆ្នាំខ្ញុំទេអស់
ជាមានឬទេកាលណៃគំនៅឬទេជាស្នាគេទៅហើយតែចាប់ផងបើសិនខ្លួនលោកមានមិនអាចដល់ឆ្នាំខ្ញុំទេសងខ្ញុំហើយឃើញថានៅពេលដែលគាត់ឡើងច្រៀងគឺមានអ្នកទៀះដៃក៏ដូចជាហោកញ្ជើខ្លាំងមែនតើហើយផ្កាបានបានដើមអីបានពីរបស់បានពីរអូអត់លយមើលខាងណាហ្វេនរបស់លោកលោកបណ្ឌិតខ្លះអូច្រើនមែនតើបាទមានតែខាងនេះចុះខាងនេះមានហ្វេនរបស់គាត់អត់ឥឡូវអញ្ចឹងសុំខាងនេះមួយអ្នកដែលហ្វេនគាត់នៅខាងនេះសុំលើកដៃអូឃើញគូសំដែរបាទចាំចំកដាលនរណាគេហ្វេនរបស់លោកលោកបណ្ឌិតខ្លះបាទលោកដៃឥឡូវអញ្ចឹងឥឡូវយើងសរុបឥឡូវទាំងអស់គ្នាយើងស្រែកយើងទាំងដៃឲ្យគាត់ទាំងអស់គ្នា1 2 3អូហ្នឹងហើយអឺចាអឺហើយសូមសម្ភារគាត់មួយសិនអឺសម្ភារនិយាយពីឈ្មោះអឺម៉ាចាអានរៀនទៅឆាំងឌីម៉ានបាទខ្ញុំមកឈ្មោះលោកអឺតាមបាជំរាបក៏ស្គាល់ដែរលោកបណ្ឌិតលោកបណ្ឌិតរៀននៅមហាវិទ្យាល័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាផ្នែកព័ត៌មានវិទ្យាឆ្នាំទី2បាទបាទគាត់ហើយអឺលោកក្នុងថ្ងៃនេះដែរមានអារម្មណ៍យ៉ាងណាដែរដែលបានឃើញแฟนច្រើនបែបនេះអឺអារម្មណ៍អឺសប្បាយចិត្តខ្លាំងបាទហើយក៏អរគុណដល់ពួកគាត់ទាំងអស់គ្នាផងដែរបាទឲ្យមានកម្លាំងចិត្តច្រៀងបាទចិត្តស្ដែងគឺអញ្ចឹងមែនអ្នកចម្រៀងគឺនៅពេលដែលឡើងមកបកស្រាយបទចម្រៀងគឺតែងតែចង់បាននៅកម្លាំងចិត្តទោះមិនបានអ្វីក៏ដោយសំឡេងអបអរសាទររបស់អ្នកទាំងអស់គ្នាធ្វើឲ្យគាត់កាន់តែបន្ថែមនៅសូរសៀងសំនៀងដ៏ពិរោះជូនដល់អ្នកទាំងអស់គ្នាផងដែរបាទបាទត្រូវហើយដោយសារយើងឃើញថាតារាទោះបីជាគាត់អស់កម្លាំងកាយយ៉ាងណាក៏ដោយប៉ុន្តែនៅពេលដែលគាត់ឡើងច្រៀងបើសំនៀងតែមួយម៉ាត់ពីរម៉ាត់ទៅនៅពេលដែលមានហ្វេនរបស់គាត់ទៀះដៃអបអរហូបកញ្ជើជូនគាត់អញ្ចឹងធ្វើឲ្យគាត់ខំប្រពន្ធមិនដឹងម៉ងពីណាហើយមែនទេ
មែនណាបងបាទបាទត្រូវហ្នឹងហើយអរគុណអរគុណអាចសម្រាប់បានបាទអឺអូខេឥឡូវមានយើងមានបទចម្រៀង2បទបន្តទៀតជូនទៅដល់មិត្តនិស្សិតទាំងអស់គ្នាអឺបទចម្រៀងទី1មានឈ្មោះថាមានចំណងជើងថាបងចេះតែទ្វីនិងបទចម្រៀងទី2មានចំណងជើងថារលំស្រិចស្រិចដែលបកស្រាយទៅដល់លោកសុករិទ្ធិសាបាទដូច្នេះសូមអ្នកទាំងអស់គ្នារីករាយស្ដាប់ដូចតទៅបាទសូមគោរពអញ្ជើញThank you.
រលំហើយវិញប្រស្មាសូមរបស់ជាងាក្រិសេណាតូសូមនឹងមួយពួរយូនមានគួចគួចទៅលើគួយគួចរត់ទីពេលអូនចប់ទេគឺចប់មកទៅI'm not going to do it.
បាទអឺឃើញថាបទចម្រៀងដែលពូគាត់បានបកស្រាយពិតជាពិរោះមែនតើហើយមានទឹកដងណាមានឯកញ្ញាចាអឺកញ្ញាមើលទៅប៊ូតខាងមុខហើយកញ្ញាឃើញមានឃើញមនុស្សច្រើនណាឃើញមនុស្សច្រើនក៏មែនតើឥឡូវខ្ញុំសុំសួរតបងបងក៏ដូចជាមិត្តនិស្សិតទាំងអស់បានជួបរួមទិញប៊ូតនោះខាងមុខហើយឬនៅទិញប៊ូតចាំមែនគាត់ទិញប៊ូតនឹងយកទៅផ្ទះហ្មងចង់និយាយថាទិញរបស់របរដែលតាំងនៅមុខនៅប៊ូតនៅខាងមុខហ្នឹងអូច្បាស់គាត់ទិញប៊ូតត្រង់ហ្នឹងអញ្ចឹងមានអ្នកណាខ្លះដែលបានចូលរួមទិញទំនិញឬក៏របស់ញ៉ាំដែលគាត់លក់នៅប៊ូតនេះខ្លះមានអ្នកណាបានទិញខ្លះអូលើកដៃច្រើនមែនតើហ្នឹងហើយយើងឃើញថាពួកគាត់ចេះជួយគ្នានៅពេលដែលឃើញមិត្តភ័ក្តិខ្លួនឯងលក់ក៏ដូចជាមិត្តនិស្សិតខ្លួនឯងលក់គាត់ជួយទិញដើម្បីចូលរួមទិញកុំឲ្យពួកគាត់ខាតច្រើនពេកជាងការបើសិនជាគាត់លក់ទៅឯគាត់ហើយអត់មានអ្នកណាជួយទិញគឺគាត់អាចនឹងខាតលុយហើយហើយនឹងខ្ញុំសូមជំរាបផងដែរថាលុយដែលបានលក់ពីប៊ូតហ្នឹងគឺគាត់អាចយកទៅណាឯងគឺគាត់បានយកទៅជួយនៅសប្បុរសធម៌ផងដែរចា៎បាទប្រាក់ចំណេញអាចនឹងយកទៅជួយបាទហើយបងប្អូនដែលមិត្តនិស្សិតនៅខាងនេះយើងអាចបើសិនជាមិនទាន់បានចូលមើលប៊ូតរបស់យើងទេយើងអាចអញ្ជើញទៅហើយយើងដើរមើលនៅពេលដែលមាននំចំណីឬក៏មានអីដែលយើងត្រូវចិត្តយើងអាចជួយជាវក៏ដូចជាជួយទិញពួកគាត់បានព្រោះថាឥឡូវយប់ហើយកុំឲ្យពួកគាត់នៅសល់បាទពួកគាត់សិនជាសល់គឺខាតទៅយើងនិយាយជាដើមពីដើមមកអញ្ចឹងពួកគាត់មានទឹកចិត្តចង់ជួយយើងចង់ជួយឲ្យកម្មវិធីយើងសប្បាយអញ្ចឹងគាត់ខំទិញលក់នៅក្នុងកម្មវិធីរបស់យើងហើយអ្នកដែលផុសរូបយើងអាចអ្នកដែលចង់ថតរូបយើងអាចថតបាននៅក្នុងបរិវេណនេះគឺឃើញថាយើងមានរៀបចំស្អាតស្អាតមែនទែនដូចជាឆ្លងស្វាខាងមុខហើយនឹងហ្វូតូស្រួលនេះកញ្ញាបានថតនៅចាខ្ញុំបានថតហើយបាទខ្ញុំក៏បានថតដែរអញ្ចឹងនៅពេលដែលយើងថតហើយយើងអាចឆុសចូលទៅក្នុង Facebook ឬក៏ LINE Instagram អីអញ្ចឹងយើងអាច check in នៅសកលវិទ្យាល័យកម្ពុជារបស់យើងយើងចង់ឲ្យអ្នកនៅខាងក្រៅឬក៏ទាំងសិស្សនៅសាកលវិទ្យាល័យកម្ពុជាយើងនិងអ្នកដែលមិនមែនជាសិស្សហើយគាត់បានដឹងថានៅសាកលវិទ្យាល័យកម្ពុជាគឺបានប្រារព្ធពិធីដ៏អស្ចារ្យដើម្បីជាកិច្ចស្វាគមន៍ដល់ពិធីបញ្ចូលឆ្នាំខ្មែរប្រពៃណីខ្មែរនេះពេលខាងមុខនេះចា៎បាទហើយយើងអាច check in ហើយយើងទៅ say caption ដែលល្អល្អហើយបង្ហាញពីអារម្មណ៍របស់យើងព្រោះឯនេះយើងឃើញថាមេឃត្រជាក់ត្រជុំមែនតើមុននឹងឈានមកដល់ពេលឥឡូវនេះគឺមានទឹកភ្លៀងរំអស់មកគឺត្រជាក់មែនតើហើយមិញហ្នឹងជ្រៀងជ្រៀងហ្នឹងថានឹងភ្លៀងមកលិចឆាកទៀតហើយប៉ុន្តែសម្ដែងល្អវាអត់អីហើយប៉ុន្តែទោះមិនក្តោយក៏យើងឃើញថាវារៀងត្រជាក់ប៉ុន្មានជាងយើងឈរនៅថ្ងៃក្រៅបាទហើយចំពោះកញ្ញាវិញខ្ញុំចង់សួរទឹកចិត្តកញ្ញាថាថ្ងៃនេះកញ្ញាមានអារម្មណ៍បែបដែរចា៎នេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមែនទែនហើយតាំងពីព្រឹករហូតមកដល់ថ្ងៃល្ងាចនេះគឺមានអារម្មណ៍ថារវល់រហូតប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏នេះខ្ញុំនៅតែមានអារម្មណ៍សប្បាយរីករាយដោយសារតែបានឃើញមិត្តភ័ក្តិក៏ដូចជាបងបងនិស្សិតច្រើនកុះកបានចូលរួមលេងល្បែងកំសាន្តសប្បាយរីករាយតាំងពីព្រឹករហូតដល់ល្ងាចផងដែរចា៎បាទអឺអញ្ចឹងជាបន្តទៅទៀតនេះកុំខានពេលវេលាយូរគឺយើងមានបទចម្រៀងមួយបទមានចំណងជើងថាព្រំវងអន្លង់រមៀតដែលយើងឃើញថាបទនេះគឺជាបទប្រពៃណីខ្មែរយើងបាទបទខ្មែរយើងពិតជាពិរោះហើយយើងមានក្បាច់រាំយ៉ាងសប្បាយហើយក្បាច់រាំល្អមែនតើបាទដូច្នេះ
សូមរីករាយសម្រាប់ដូចតទៅចាសសូមគ្រប់អញ្ជើញកញ្ញាបងស្រែចម្រៀងបានពីរោះមែនតើកញ្ញាអាចប្រាប់ឈ្មោះក៏ដូចជាឆ្នាំសិក្សានិងមុខវិជ្ជាដែលកញ្ញារៀនចា៎នាងខ្ញុំឈ្មោះកនិកាជានិស្សិតឆ្នាំទី2មុខជំនាញ Accounting បាទហើយកញ្ញាមានអារម្មណ៍មិនដែរគ្នាដែលបានមកបកស្រាយបទចម្រៀងចា៎គឺសប្បាយរីករាយព្រោះថាឃើញបងបងក៏ដូចជាសាសានុសិស្សទាំងអស់នៅសាលាយើងគាត់មកចូលរួមច្រើនមែនតែនហើយក៏ជាកម្មវិធីមួយរបស់សាលាដែលចង់និយាយថាយើងធ្វើឡើងមកគឺដើម្បីប្រកបកម្មវិធីបុណ្យចូលឆ្នាំរបស់យើងផងដែរបាទយើងចង់ដើម្បីអបអរបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរយើងដែលឈានចូលមកដល់នាពេលខាងមុខនេះ
ហើយមានអ្នកខ្លះជា fan របស់គាត់មាន fan ច្រើនដូចលោកក៏ដូចជាកញ្ញាមុនដែលគាត់បានបកស្រាយចម្រៀងទេឥឡូវអ្នកដែលជា fan សូមលើកដៃមួយអរគុណខ្ញុំឃើញថាឲ្យទៅពេលនិយាយគឺ fan គឺពួកគាត់ដែលនៅខាងនេះឃើញលើកដៃច្រើនតែដោយសារនៅខាងនេះគឺគាត់អត់បានលើកដៃទេដោយសារខ្វាយថាពួកខ្ញុំអត់បានសួរអញ្ចឹងសួរទៅគាត់ខាងនេះវិញមានអ្នកខ្លះនៅខាងនេះជា fan របស់គាត់អូនៅនេះក៏ច្រើនដែរដោយសារយើងចង់ក៏អញ្ចឹងមើលទៅអត់សូវឃើញបាទឥឡូវសូមទាំងអស់គ្នាទៀតដៃជូនកញ្ញាមួយអូហូច្រើនកញ្ញាមានអារម្មណ៍មិនដែរនៅពេលដែលឃើញ fan ក៏ដូចជាមិត្តនិស្សិតរបស់យើងគាំទ្រកញ្ញាហើយមានភាពសប្បាយរីករាយនឹងទឹកមុខញឹមនៅពេលដែលឃើញកញ្ញាបកស្រាយចម្រៀងអត់មានអីនិយាយច្រើនទេរំភើបពួកយើងមិនតារាប៉ុន្តែមានអ្នកគាំទ្រច្រើនអញ្ចឹងអូគាំទ្រច្រើនមិនចាញ់តារាជាប្រមាណទេបាទកញ្ញាថ្ងៃនេះបាទគាត់មិនមែនជាតារាតែមានអ្នកគាំទ្រច្រើនអញ្ចឹងគាត់សប្បាយចិត្តបើសិនជាខ្ញុំមានអ្នកគាំទ្រច្រើនអញ្ចឹងមិនដឹងជាសប្បាយចិត្តយ៉ាងណាទេជ្រៀងឲ្យច្រើនច្រើនបត់ហ្មងហើយចង់សួរកញ្ញានីការនៅក្នុងថ្ងៃនេះដែរកញ្ញាមានបត់ចម្រៀងប្រមាណបត់ដែរសម្រាប់បកស្រាយជូនដល់ fan របស់កញ្ញាក៏ដូចជាអ្នកគាំទ្រនៅមាន2បត់ទៀតនៅមាន2បត់ទៀតបាទអូនឹងហើយគាត់សលេងល្អគាត់ផ្កាយជ្រៀងអញ្ចឹងគាត់នៅមានបត់ចម្រៀងជូនទៅដល់បំរើអារម្មណ៍ទៅដល់មិត្តនិស្សិតក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់ដែលមានវត្តមាននៅទីនេះជាបន្តទៀតអញ្ចឹងយើងនឹងរង់ចាំស្ដាប់កញ្ញាបន្តទៀតនឹងអរគុណអាចសម្រាប់បញ្ញាសម្រាប់បានបាទឃើញថានៅក្នុងរាត្រីនេះគឺភ្ញៀវកិត្តិយសក៏ដូចជាមិត្តនិស្សិតបានអញ្ជើញចូលរួមច្រើនបន្តិចច្រើនបន្តិចម្ដងបន្តិចម្ដងរហូតដល់ស្ទើរតែពេញនៅខាងមុខឆាកយើងហើយបាទចា៎យើងឃើញថានៅក្នុងរាត្រីនេះគឺយើងបានស្ដាប់នៅចម្រៀងជាច្រើនបានមកហើយឥឡូវខ្ញុំចង់សួរតលោកវិឆ័យបន្តិចបាទចង់សួរអីបាទរឿងចម្រៀងហ្នឹងគឺខ្ញុំក៏មិនណយដែរបាទគឺថាចេះច្រើនដែរកញ្ញាបាត់អីដែលជា idol បាត់ idol idol របស់ខ្ញុំគឺមកតែថ្ងៃហ្នឹងពីណាគេកញ្ញាស៊ូវីសាអូគាត់ជាសែមែនបាទគឺថាបាត់គាត់ពិតជាពីរោះពីរោះឃើញថាបាត់ចូលឆ្នាំថ្មីហ្នឹងគឺមានបាត់អីគេបាត់បាត់របស់ស៊ូវីកញ្ញាស៊ូវីសាបាត់សម្រាប់ចូលឆ្នាំថ្មីហ្នឹងមានបាត់អីគេដែរថាបាទគឺថាបាត់ស៊ីត្រាវបាទឆ្ងល់ហេតុអីបានជាបាត់ហ្នឹងមានចំណងជើងស៊ីត្រាវទេកញ្ញាខ្ញុំអត់ដឹងដែរអាចជួយបញ្យល់បានទេពួកអីបាត់ហ្នឹងជាអ្នកបកស្រាយចម្រៀងគឺជា idol របស់លោកវិឆ័យតើលោកវិឆ័យអាចប្រាប់បានទេថាបាត់ហ្នឹងហេតុអីបានជាគេដាក់ចំណងជើងថាស៊ីត្រាវបាទខ្ញុំអាចបកស្រាយជូនបានបាទដោយសារតើខ្ញុំបាត់ហ្នឹងក៏មិនមែនជាអ្នកចូលចិត្តស៊ីត្រាវអីដែរប៉ុន្តែដោយសារតើបាត់ហ្នឹងគឺពីរោះគឺរួមទៅដឹងតអស់ចាហ្មងបាទកញ្ញាតែស៊ីត្រាវស៊ីត្រាវហ្នឹងភាគច្រើនគឺសំដៅទៅមិត្តនារីនារីបាទបាទដូចជាកញ្ញាផៃចិត្តដឹងហើយរឿងស៊ីត្រាវភាគច្រើនចាស់ចាស់គាត់តែងតនេះស៊ីត្រាវចេះបាទហ្នឹងហើយគេហៅថាស៊ីត្រាវបាទអញ្ចឹងបើសិនជាចង់ដឹងថាបទចម្រៀងស៊ីត្រាវហ្នឹងមានអត្ថន័យយ៉ាងណាយើងទាំងអស់គ្នារងចាំទស្សនាជាមួយនឹងគាត់ដឹងតគាត់បកស្រាយទៅទីទុកមុនចឹងខ្ញុំបានស្ដាប់អស់ជាច្រើនបាត់ហើយឥឡូវខ្ញុំចង់សាកលោកវិឆ័យវិញលោកវិឆ័យមុនហ្នឹងប្រាប់ខ្ញុំថាចេះច្រៀងឆ្លាតបាត់ហើយឥឡូវខ្ញុំចង់ឲ្យលោកវិឆ័យសាកច្រៀងឲ្យខ្ញុំស្ដាប់ម្ដងក៏ដូចជាបាទច្រៀងទៅខ្លាចផ្អើលប្រិមិត្តជីវកិត្តិយសយើងទៅអស់បាទអីទេមិនជាថ្មីទេបាទអ្នកទាំងអស់គ្នាចង់ឲ្យលោកវិឆ័យច្រៀងអត់
បើចង់អស្លោទៀតដៃមួយមែនអូឥឡូវបានជើងបាត់អីទេនេះឥឡូវចង់ឲ្យជើងបាត់អីបាទឲ្យតែបានជ្រៀងបាទពួកអីមានមិត្តនិស្សិតជាច្រើនគ្រប់គ្រងលោកវិឆ័យថាឲ្យលោកវិឆ័យជ្រៀងឥឡូវខាងណាគ្រប់គ្រងខ្ញុំខ្លះអូមានហ្វេនដែរតាថ្ងៃនេះចាមានហ្វេនច្រើនប៉ុន្តែដោយសារតើការនិយាយទៅវារៀងចង់និយាយថាវាស្អកស្អកដែរថាជាមិនអាចជ្រៀងកើតទេយ៉ាងនៅក្នុងថ្ងៃនេះគាត់ចង់ឲ្យខាងស្រីជ្រៀងមែនអូកញ្ញាក៏មិនដែរបើអញ្ចឹងឥឡូវមុននឹងឲ្យគាត់ជ្រៀងសូមតោះដៃឲ្យខ្លាំងខ្លាំងមួយមកបាទបាទឥឡូវកញ្ញាចង់ដាក់បត់អីមួយបត់ឥឡូវបើថាបបាពេកជ្រៀងទាំងពីរដាក់ហ្មងហើយអញ្ចឹងឥឡូវបត់អីដែលចង់ច្រៀងឥឡូវចង់ឲ្យច្រៀងបត់អីស៊ីត្រាវប៉ុន្តែស៊ីត្រាវខ្ញុំអត់ចេះច្រៀងអត់ដឹងចេះច្រៀងតាលោកវិឆ័យហ្នឹងទៅចេញថ្មីថ្មីខ្ញុំក៏អត់ចេះច្រៀងដែរឥឡូវឲ្យច្រៀងបត់ដែលថាតកតងនឹងប៉ុនចូលឆ្នាំថ្មីប្របីនេះជាតិខ្មែរដើម្បីជាការអបអរសាទរទៅប្រពងអង្គរគេច្រៀងឲ្យមិញហ្នឹងយើងបានស្ដាប់ហើយណាច្រៀងម្ដងទៀតតាមអីតាមបាទអញ្ចឹងចេះទេកញ្ញាចាចេះបាទសូមបងភ្លេងសូមបត់តាមអីតាមមួយមកបាទបាទសូមរីករាយស្ដាប់ជាមួយនឹងខ្ញុំបាទជាពិធីករពិធីការនេះនៅបត់តាមអីតាមបាទផងដែរបាទអាយ៉ាអាយ៉ាស្ងាត់ស្ងាត់តពីនេះអីចង់ធ្វើអីហ្នឹងចង់ច្រៀងដៃគូខ្ញុំទេមើលសម្លៀកបំពាក់ផងអូហើយអើលោកឆាយដោដៃគូពីអង្កើឆើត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 កំខាំងណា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 អូអឺឥឡូវជួយមើលមើលលោកឆាយហើយកញ្ញាសីនាងសំគ្នាអត់ឡើយនេះមកពួនណាត់គ្នាមកខៀវដូចគ្នាឥឡូវសាប់តដោគួយណែខ្ញុំដឹងខ្ញុំទេមិនថ្មីទេខ្ញុំខ្ចីតែមកផ្លែទេមិនថ្មីទេខ្ញុំអាចលោមគាត់បានដោយសារគាត់គឺពេញចិត្តតែបងមួយឥឡូវនេះខ្ញុំអត់សុខចិត្តទេចាអត់សុខចិត្តមិនឥឡូវឥឡូវមានរឿងអីនិយាយគ្នាបានណាគាត់ទៅហាច្រឡំដៃគាត់អីទេដោយសារតែបេងងឹតបាទបេងងឹតអីមើលភ្លើងនេះប៉ែននេះនិយាយអត់រួចខ្លួនទេមើលទៅចង់និយាយអត់សុខចិត្តមិនអត់សុខចិត្តមកនេះមើលដៃគូគេខាងប្រហកហើយគេមកចាប់ដៃគូមកយើងគេចោលខាងស្រីហើយយើងចោលខ្ញុំដែរហើយគេមកដល់សិលលួងអីណាហើយឯងវិញ
ឲ្យចង់និយាយក្រៀមក្រោះហ្មងចាណែលោកសំបោកញ្ញាសេនាងលោកផ្លើមខ្ញុំទឹករស់ហ្មងនេះអត់ល្អឯងលោកផ្លើមខ្ញុំសេនឹងហ្នឹងឯងមែនអត់លើមែនអត់បងប្អូនគាត់មើលឃើញនេះខ្ញុំខៀវដូចគ្នាគឺគូគ្នាឯងហ្នឹងហើយគូគ្នាឯងខ្ញុំអត់ដឹងដែរគាត់មកតាមខ្ញុំតាឯងមកចាំតាមណាគេអូបងខ្ញុំមកដល់ UC ហើយបីមកថាខ្ញុំតាមលោកអត់ទេស្ងាត់ស្ងាត់ទៅកុំប្រាប់គាត់គាត់កាចអូចាចាកុំនៅរ៉ែរ៉ាប់មុខច្រើនមុខខ្ញុំពេកគាត់មិនតាន់បានលួងខ្ញុំទេឥឡូវសុំលួងវិញមើលគ្នាពុកខឹងអូយថៃបានខឹងនិយាយតាមសម្រួលមកកុំប្រាប់អំពើហិង្សាអីមែនប្រាប់អំពើហិង្សាបើយើងឃើញគេគេស្រលួងឯណាឆើតឆើតឯណាហើយចុះយើងឆើតឆើតគ្នាឡើងមកឆើតគេងៅខ្ទើទៀតស្រឡាញ់តែអូនម៉ាប់មក80គីឡូទេបាទចាអត់អីទេអត់ធ្វើមកថាខ្លាចអត់ខ្លាចឃៀវភ្នែកអីថាទៀតអើអញ្ចេះអូអ្នកខាងនោះដឹងច្បាស់ហាសោចលឺលឺហ្នឹងកញ្ញាចាសោចរឿងអីដែរចាសោចរឿងអីកញ្ញាអំបិញខ្ញុំចោះទៅបន្តិចដៃគូរបស់កញ្ញាខាងឃៀវនេះដោយសារកញ្ញាមិនតន់មកដល់ចោះទៅគេលួចតាមគ្នាទីកំពង់ចាមអីណានោះអញ្ចឹងអូយលោកអាយលោកអីទៅដល់ណាបាត់អីចាំណាខាងស្រីខ្ញុំពីមួយចូលមួយខាងស្រីពលាញដៃអត់បានមែនចាបាទដោយសារខ្ញុំចុះទៅបាត់គាត់ដៃគូអត់បាននិយាយគាត់ទៅច្រៀងបណ្ដោយហើយអត់មានហៅយើងទេណាអត់មានហៅយើងប៉ុន្តែខ្ញុំសូមនិយាយថាខ្ញុំនៅសុកសុកគាត់មកតាមខ្ញុំមកដល់ UC ខ្ញុំមកដឹងរឿងហ្នឹងណាអញ្ចឹងឯងអញ្ចឹងតាមបន្ទោសខ្ញុំឥឡូវគាត់ក៏អត់អាចបន្ទោសខ្ញុំបានដែរដោយសារតែផ្នែកខ្ញុំពេលស្មានហ្នឹងគេថាងឹតណាអត់តែងឹតងឹតគឺមើលអត់ឃើញទេអាយទៅនិយាយទៅអាយគាត់អាចខ្វាក់ពោដោយសារបាទខ្វាក់ពោឥឡូវចេះមើលតែគេហៅគេស្រីប្រកាន់ប្រុសប្រកែកឥឡូវបើគាត់ប្រកែករៀងរៀងខ្លួនអញ្ចឹងតើតើសួរទស្សនិកជនបាទឥឡូវខោខាងណាខាងណារកខាងណាមុនលើនេះមានទេអត់មានទេឥឡូវបើស្រីនាងរកតែខាងទស្សនិកជនប្រមាណតែគេតាមតែគេមុនឥឡូវបញ្ចប់ត្រឹមនឹងនេះកុំឲ្យឈឺគ្នាពេញឆាបាទគោដោយសារពួកគាត់ពេញគាត់វល់មុខដែរឥឡូវសូមទទួលនៅសម្ដាប់ដល់បទចម្រៀងរបស់ទៀតគឺបទរងវងអន្លង់រមៀតបាទចារីចាអត់ទេអត់ទេអត់ទេបាទគឺថាបទរងវងអន្លង់រមៀតនៅបន្ទប់ទៀតនៅពេលនេះគឺសូមរីករាយទស្សនាជាមួយនឹងកញ្ញាឈឿនណិតដែលកោតបកស្រាយបទចម្រៀងជាចង្វាក់ Madison បាទបាទThank you.
ើយគេលាប្រងមិនមេលីអត់ទុំរោគីយើងខ្ញុំតបុនេះក៏សូមលំអរកាយគោរពអាយដាមបណ្ឌិតកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីស្ថាបនិកនិងជាប្រធាននៃសាកលវិទ្យាល័យកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពអាយដាមសំរាំងកំសានសមាជិកក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យកម្ពុជាជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពគណៈគ្រប់គ្រងគណៈសាស្ត្រាចារ្យបុគ្គលិកមតិសិទ្ធិនៅភ្ញៀវកិត្តិយសទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពរាប់អានដូច្នេះសូមគោរពអញ្ជើញអាចារ្យដំលោកជំទាវអស់លោកលោកស្រីជាគណៈគ្រប់គ្រងគណៈសាស្ត្រាចារ្យបុគ្គលិកនិងមិត្តសាសានិស្សិតទាំងអស់មេត្តាក្រោកឈរឡើងដើម្បីគោរពភ្លេងជាតិសូមគោរពអញ្ជើញសូមគោរពអញ្ជើញគោរពភ្លេងជាតិyou
បាទសូមសួរអរិយាបតបាទរាត្រីនេះជាបរិយាកាសដ៏សែនរំភើបរីករាយដែលសាកលវិទ្យាល័យកម្ពុជាជាពិសេសសភានិស្សិតនៃសាកលវិទ្យាល័យកម្ពុជាបានរៀបចំពិធីបុណ្យស្វាគមន៍បុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំត្រកាលុបស័កពុទ្ធសករាជ2561គ្រិស្តសករាជ2017នៅក្នុងបរិវេណដ៏ធំទូលាយរបស់សាកលវិទ្យាល័យកម្ពុជាក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមបណ្ឌិតកៅកំភួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីស្ថាបនិកនិងជាប្រធាននិស្សិតនិងជាប្រធានសាកលវិទ្យាល័យកម្ពុជាផងដែរបាទជាកិត្តិយសនេះខ្ញុំសូមគោរពអញ្ជើញលោកប្រាក់សុភារាប្រធានសភានិស្សិតនៃសាកលវិទ្យាល័យកម្ពុជាដល់ថ្លែងសន្ទរកថារបស់សភានិស្សិតនៃសាកលវិទ្យាល័យកម្ពុជាអាណត្តិទី11ចាសសូមគោរពអញ្ជើញជាបឋមតាំងនាមឲ្យប្រធានសភានិស្សិតនៃសាកលវិទ្យាល័យកម្ពុជាអាណត្តិទី11ជាបាទសូមគោរពប្រធានគង្គួររបស់ឯកឧត្តមបណ្ឌិតកៅកំភួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនៃជាប្រធាននៃសាកលវិទ្យាល័យកម្ពុជាជាទីគោរពសូមគោរពបណ្ឌិតបណ្ឌិតនីរតនាអនុប្រធានទទួលបន្ទុកការិយាល័យសិក្សាធិការនៃសាកលវិទ្យាល័យកម្ពុជាជាទីគោរពសូមគោរពកញ្ញាកៅកំបលីទេវីជាតំណាងរដ្ឋគង្គួររបស់អគ្គនាយកានៃស្ថានទូតអាស៊ីអាគ្នេយ៍ជាទីគោរពដល់គង្គួរសូមគោរពគណៈគ្រប់គ្រងគណៈសាស្ត្រាចារ្យបុគ្គលិកនិងមិត្តនិស្សិតទាំងអស់ក៏ដូចជាភ្ញៀវកិត្តិយសដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីនេះជាទីគោរពរាប់អានសួស្ដីមិត្តនិស្សិតទាំងអស់គ្នាខ្ញុំបាទឈ្មោះប្រាក់សុភារាជាប្រធានសភានិស្សិតនៃសាកលវិទ្យាល័យកម្ពុជាថ្ងៃនេះខ្ញុំបាទមានសេចក្តីសោមនស្សរីករាយឥតឧបមាចំពោះវត្តមានដ៏គង់គួររបស់ឯកឧត្តមលោកជំទាវដែលបានចូលរួមក្នុងកម្មវិធីនេះឱកាសដ៏មហោឡារឹកនេះជាការពិតណាស់ចាប់តាំងពីយើងបើកសម្ពោធសាកលវិទ្យាល័យកម្ពុជាមកសាកលវិទ្យាល័យកម្ពុជាតែងតែប្រារព្ធធ្វើនៅពិធីអបអរសាទរឆ្នាំថ្មីប្រពៃណីជាតិជារៀងរាល់ឆ្នាំពុំដែលអាក់ខានឡើយជាក់ស្ដែងនារីត្រីថ្ងៃនេះសាកលវិទ្យាល័យកម្ពុជាទទួលនឹងមជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាសាអង់គ្លេស CAS បានឧបត្ថម្ភមកដល់ក្រុមសភានិស្សិតនៃសាកលវិទ្យាល័យកម្ពុជាដើម្បីរៀបចំការប្រគំតន្ត្រីមួយដែលមានឈ្មោះថាតន្ត្រីចូលឆ្នាំថ្មីដើម្បីសប្បុរសធម៌ក្នុងគោលបំណងដើម្បីចូលរួមអបអរសាទរចូលឆ្នាំថ្មីក៏ដូចជារកថវិកាមួយចំនួនដើម្បីចូលរួមនៅសប្បុរសធម៌ទៅដល់កមណ្ឌលកុមារកំព្រាបរិយទីរក់ជាតិបរិយទីរក់និងកុមារជាតិដែលពួកគាត់ជាក្មេងដែលកំពុងតែខ្វះខាតនិងមានពិការអវយវៈយ៉ាងខ្លាំងមិនត្រឹមតែប៉ុណ្ណោះកម្មវិធីនេះក៏បានរៀបចំឡើងក្នុងគោលបំណងដើម្បីបង្ហាញជូននូវភ្ញៀវកិត្តិយសទាំងអស់ឲ្យឃើញអំពីសមត្ថភាពនិស្សិតនៃសាកលវិទ្យាល័យកម្ពុជាតាមរយៈការសម្ដែងសិល្បៈជាច្រើនទម្រង់ដែលរួមមានដូចជារបាំបុរាណរបស់សម័យក៏ដូចជាការសម្ដែងឈុតល្ខោនអប់រំខ្លីល្ខោនខោលហើយជាពិសេសមានការអញ្ជើញចូលរួមពីសំណាក់តារាកិត្តិយសដែលផ្ដល់កិត្តិយសក្នុងកម្មវិធីសប្បុរសធម៌របស់ពួកយើងកាន់តែពិសេសទៀតកម្មវិធីនេះក៏បានធ្វើឡើងដើម្បីរឹតចំណងមិត្តភាពរវាងនិស្សិតក៏ដូចជាសហគមន៍ខាងក្រៅដើម្បីជួយដើម្បីបង្ហាញពីការចូលរួមរបស់យុវជនទៅកាន់សង្គមជាតិរបស់យើងទាំងមូលជាក្នុងឱកាសនេះផងដែរក្នុងនាមជាបាទជាប្រធានសភានិស្សិតនៃសាកលវិទ្យាល័យកម្ពុជាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់សាកលវិទ្យាល័យកម្ពុជាក៏ដូចជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាសាអង់គ្លេស CAS និងអរគុណចំពោះឯកឧត្តមបណ្ឌិតកែកំហ៊ុនប្រធានសាកលវិទ្យាល័យកម្ពុជានៅលោកជំទាវដែលបានឧបត្ថម្ភទាំងស្មារតីសម្ភារៈនិងថវិកាទី2
ខ្ញុំបាទសូមគោរពថ្លែងអំណរគុណចំពោះក្រុមប្រឹក្សាភិបាលនិងគណៈគ្រប់គ្រងសាលាបុគ្គលិកសាស្ត្រាចារ្យគ្រប់ជាន់ថ្នាក់ដែលបានណែនាំប្រឹក្សាយោបល់ទាំងផ្នែកស្មារតីរហូតដល់ធ្វើឲ្យពិធីនេះទទួលបានសម្រេចរហូតដល់លេចជារូបរាងឡើងនៅក្នុងរាត្រីដ៏មហោឡារឹកនេះទី3ខ្ញុំបាទសូមថ្លែងអំណរគុណចំពោះវត្តមានរបស់លោកស្រីភ្ញៀវកិត្តិយសតារាកិត្តិយសនិងមិត្តនិស្សិតទាំងអស់ដោយស្មោះអស់ពីដួងចិត្តដែលបានអញ្ជើញចូលរួមហើយជាពិសេសសូមអរគុណទៅដល់សមាជិកគ្រប់រូបនៃសភានិស្សិតនៃសាកលវិទ្យាល័យកម្ពុជាក៏ដូចជាសហព័ន្ធនិស្សិតនៃសាកលវិទ្យាល័យកម្ពុជាទាំងមូលដែលបានចូលរួមយ៉ាងផុសផុលក្នុងការបំពេញភារកិច្ចឲ្យទទួលបានជោគជ័យជាពិសេសសូមថ្លែងអំណរគុណទៅដល់កញ្ញាហួតឆេងបួយដែលជាអ្នករៀបចំកម្មវិធីក៏ដូចជាក្រុមសភានិស្សិតនៃសាកលវិទ្យាល័យកម្ពុជាទាំងមូលជាចុងក្រោយនេះខ្ញុំបាទសូមបងសួងទៅដល់វត្ថុស័ក្តិសិទ្ធិទេវតាឆ្នាំថ្មីប្រទានពរជ័យជូនទៅដល់ឯកឧត្តមប្រធានលោកជំទាវអគ្គនាយិកានិងក្រុមគ្រួសារក៏ដូចជាលោកស្រីភ្ញៀវកិត្តិយសនិងមិត្តនិស្សិតទាំងអស់ហើយជួបប្រទះតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្នាគ្នាឡើយបាទសូមអរគុណបាទសូមអរគុណដល់លោកប្រាក់សុភិរាដែលបានថ្លែងរបាយការណ៍អំពីយ៉ាងពិតស្ដាអំពីសកម្មភាពនិងសមត្ថផលរបស់សភានិស្សិតនៅក្នុងអាណត្តិទី11នេះផងដែរបាទជាបន្តទៅទៀតសូមគោរពអញ្ជើញឯកឧត្តមបណ្ឌិតកៅគិហ៊ួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីស្ថាបនិកនិងជាប្រធាននៃសាកលវិទ្យាល័យកម្ពុជាឡើងថ្លែងសន្ទរកថាស្វាគមន៍ឆ្នាំថ្មីសូមគោរពអញ្ជើញសូមគោរពក្រុមសាវិបាលគណៈសាស្ត្រាចារ្យភឿកិត្តិយសអរលោកស្រីបងប្អូនជនសាស្ត្រសកលកម្ពុជាទាំងអស់ជាទីមេត្រីរាត្រីនេះគឺជាបច្ចកាសដ៏សែនរំភើបរីករាយនិងប្រកបដោយមោទនភាពតែខ្ញុំនិងកូនស្រីរបស់ខ្ញុំតំណាងឲ្យអគ្គនាយិកាបានចូលរួមជាមួយបងប្អូនសភានិស្សិតសកលកម្ពុជាមិនថ្នាក់ដឹកនាំក៏ដូចជាគណៈសាស្ត្រាចារ្យក្នុងការរៀបចំពិធីស្វាគមន៍បុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំរកាពុទ្ធសករាជ2561ត្រូវនឹងគ្រិស្តសករាជ2017នៅសកលវិទ្យាល័យកម្ពុជាក្នុងនាមថ្នាក់ដឹកនាំសកលវិទ្យាល័យកម្ពុជាខ្ញុំសូមចូលរួមអបអរសាទរនិងសម្ដែងនៅមនោសញ្ចេតនាសមរាជក្រៃលែងក្នុងរាត្រីសមលសស្វាគមន៍ពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរបស់យើងនេះម្យ៉ាងទៀតខ្ញុំសូមឆ្លៀតឱកាសនេះថ្លែងអំណរគុណដល់គណៈដឹកនាំក៏ដូចជាគណៈទីប្រឹក្សានិងសភានិស្សិតសកលកម្ពុជាដែលបានខិតខំប្រឹងប្រែងរៀបចំបង្កើតកម្មវិធីឲ្យមានកម្មវិធីលបែងលេងលបែងប្រជាប្រិយនឹងការសម្ដែងសិល្បៈកំសាន្តសប្បាយប្រកបដោយសេចក្តីរីករាយថ្លៃថ្នូរនិងអត្តន័យអប់រំល្អដ៏ល្អប្រពៃក្នុងរយៈពេលពេញមួយថ្ងៃនេះ
មិនតែចាប់តាំងប្រឹកមិញមកម្លេះបាទអាដាមទូជំទាវអស់លោកស្រីយុគិតយុសបងប្អូនជនសិទ្ធទាំងអស់ជាទីស្រឡាញ់ជាការពិតណាស់ពិធីស្វាគមន៍ឆ្នាំថ្មីប្រពៃណីជាតិរបស់យើងតែងត្រូវបានរៀបចំឡើងយ៉ាងសប្បាយរីករាយជារៀងរាល់ឆ្នាំដោយឆ្នាំដឹកនាំមន្ត្រីបុគ្គលិកនិងសភានិស្សិតសាកលវិទ្យាល័យកម្ពុជាចាប់តាំងពីឆ្នាំ2003មកដោយបានទទួលការបឋមជាបន្តបន្ទាប់ពីសាកលវិទ្យាល័យកម្ពុជាការដែលសាកលវិទ្យាល័យកម្ពុជាគ្រប់គ្រងនិងជំរុញឲ្យមានការរៀបចំពិធីស្វាគមន៍វេទិកាបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិគឺដើម្បីចូលរួមចំណែកថែរក្សាប្រពៃណីទំនៀមទម្លាប់របស់ដូនតាយើងក្នុងពិធីបុណ្យចូលឆ្នាំថ្មីនិងទទួលទេវតាឆ្នាំថ្មីតតែងតែនាំមកនៅសិរីសួស្តីជ័យមង្គលនិងបបុលសុខជូនប្រជាជននិងប្រទេសជាតិយើងតាមប្រពៃណីដូនតាទេវាបុណ្យចូលឆ្នាំថ្មីគឺជាទេវាបុណ្យទានដែលប្រកបដោយសេចក្តីសប្បាយរីករាយនិងជាឱកាសដែលលបែងប្រជាប្រិយខ្មែរគ្រប់ប្រភេទត្រូវបានយុវជនយើងលើកយកមកលេងកំសាន្តការលេងល្បែងប្រជាប្រិយទាំងនេះពុំគ្រាន់តែដើម្បីបំរើសេចក្តីសប្បាយរីករាយប៉ុណ្ណោះទេគឺថែមទាំងដើម្បីសុខភាពនិងការបណ្ដុះបញ្ញាផងខ្ញុំពិតជាមានសេចក្តីសប្បាយរីករាយដែលបានឃើញបងប្អូនជានិស្សិតយើងពេញមួយថ្ងៃនេះបានបំផុសការលេងល្បែងប្រជាប្រិយគ្រប់ប្រភេទក្នុងបំណងធ្វើឲ្យរស់ឡើងវិញនៅនឹងថែរក្សាមរតកវប្បធម៌ទាំងនេះឲ្យបានគង់វង្សទៅអនាគតមិនតែប៉ុណ្ណោះនៅរាត្រីនេះដើម្បីអបអរសាទរទេវបុណ្យចូលឆ្នាំថ្មីបងប្អូនជាសភិតជាសភិសិទ្ធបងប្អូនជាសភានិស្សិតសាកលវិទ្យាល័យកម្ពុជាបានរៀបចំបង្កើតឲ្យមានកម្មវិធីសម្ដែងសិល្បៈទស្សនីយភាពចម្រុះហើយមកត្រង់ប្រសុំស្វាគមន៍ដែរតារាដែលបានអញ្ជើញចូលរួមក្នុងនាត្រីនេះសូមអរគុណហើយសូមស្វាគមន៍គ្រប់រូបទាំងអស់បាទបាទដូច្នេះសូមអរគុណដែលចូលរួមក្នុងកម្មវិធីយើងនាត្រីថ្ងៃនេះបាទយប់នេះបាទដូច្នេះដើម្បីឆ្លើយតបទៅនឹងឆន្ទៈស្ថាបនាដ៏ស្មោះសរនេះខ្ញុំបាទសូមវិតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់អង្គការនិស្សិតយើងនិងសូមថ្លែងអំណរគុណដល់គណៈសាស្ត្រាចារ្យនិងអង្គភាពពាក់ព័ន្ធទាំងអស់ដែលបានចូលរួមផ្តល់មតិយោបល់និងរៀបចំចាត់ចែងឲ្យមានកម្មវិធីរាត្រីស្មោះសរនេះឡើងព្រឹត្តិការណ៍សិល្បៈដ៏រីករាយនេះគឺជានិមិត្តរូបនៃកិច្ចសហការសក្តីស្រឡាញ់រាប់អាននិងសាមគ្គីភាពរវាងគណៈសច្ចាអង្គភាពចម្រុះនិងអង្គការនិស្សិតនៃសាកលវិទ្យាល័យកម្ពុជាក្នុងការស្វាគមន៍ទេវាបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិយើងដើម្បីទុកពេលជូនអាដាមរបស់លោកលោកស្រីបងប្អូនជានិស្សិតបានចូលរួមហើយនឹងដើម្បីទទួលបាននូវភាពសប្បាយរីករាយជាមួយកម្មវិធីសិល្បៈដែលសម្ដែងដោយនិស្សិតសាកលវិទ្យាល័យកម្ពុជាហើយជាពិសេសទៀតដោយតារាកិត្តិយស
នារដ្ឋនេះគំសូមចូលរួមមតិតែប៉ុណ្ណោះចុះក្នុងនាមក្រុមប្រឹក្សាភិបាលនិងថ្នាក់ដឹកនាំសកលវិទ្យាល័យកម្ពុជាខ្ញុំសូមសម្ដែងនៅអំណរគុណសាជាថ្មីម្ដងទៀតចំពោះភ្ញៀវកិត្តិយសក៏ដូចជាគណៈសាស្ត្រាចារ្យនិងនិស្សិតសកលវិទ្យាល័យទាំងមូលដែលបានអញ្ជើញចូលរួមក្នុងរាត្រីសមុទ្រសស្វាគមន៍ឆ្នាំថ្មីនិងសូមប្រសិទ្ធពរជ័យជូនពរសូមឲ្យទេវតាឆ្នាំថ្មីនាំមកនៅចិត្តគំនិតថ្មីទស្សនៈថ្មីជោគជ័យសិរីមង្គលជូនដល់អៃដាមទៅជំទាវភៀវកិត្តិយសនិងបងប្អូនជានិស្សិតទាំងអស់សូមឲ្យបានប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លីងគ្លោយសូមឆ្នាំថ្មីនាំមកនៅចំណេះដឹងថ្មីនិងសម្បត្តិផលថ្មីជូនថ្នាក់ដឹកនាំគណៈសាស្ត្រាចារ្យមន្ត្រីបុគ្គលិកភៀវកិត្តិយសទាំងអស់និងនិស្សិតសកលកម្ពុជាទាំងមូលសូមឲ្យជួបប្រទេសតែសុខភាពល្អនិងជ័យជំនះគ្រប់ប្រការនឹងការសិក្សាតទៅនេះក្នុងនាមសកលកម្ពុជាខ្ញុំសូមប្រកាសបើកពិធីស្វាគមន៍ឆ្នាំថ្មីឆ្នាំរកាពុទ្ធសករាជ2561ត្រូវនឹងគ្រិស្តសករាជ2017នៅសកលកម្ពុជាដូចតទៅនេះសូមអរគុណជាសំថ្លៃអំណរគុណយ៉ាងជ្រាលជ្រៅដល់អាដាមបណ្ឌិតកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីជាស្ថាបនិកនិងជាប្រធាននៃសាកលវិទ្យាល័យកម្ពុជាតាំងនាមអនិស្សិតនៃសាកលវិទ្យាល័យកម្ពុជាយើងខ្ញុំសូមប្រសិទ្ធពរជ័យឲ្យអាដាមជួបតែសេចក្តីសុខសុភមង្គលនិងសម្រេចគ្រប់ភារកិច្ចចា៎បាទយើងឃើញថាឥឡូវនេះពេលវេលាដ៏ពិសេសដែលមិត្តនិស្សិតក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់កំពុងតែរង់ចាំបានឈានមកដល់ហើយគឺយើងមានការអញ្ជើញចូលរួមពីសំណាក់កំពូលតារាចម្រៀងដែលគាត់មានឈ្មោះបោះសម្លេងនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងហើយដូចយើងបានប្រកាសតាំងពីដើមមកតាំងពីព្រឹកមកហើយក៏ដូចជាយើងប្រកាសពីមុនមកគឺយើងបានប្រាប់ឈ្មោះពួកគាត់ដែលបានចូលរួមរួចហើយអញ្ចឹងអ្នកទាំងអស់គ្នាចង់ជួបអ្នកណាមុនគេដែរបាទចង់ជួបអ្នកណាបើយើងឃើញថាឥឡូវនេះពួកគាត់កំពុងតែមានអារម្មណ៍ពឹកបែដងឡូតចុះដោយសារពួកគាត់កំពុងតែរងចាំមើល idol របស់គាត់ឡើងលើឆាកដើម្បីសម្ដែងជូនបាទដោយសារតើពួកគាត់ដឹងថា idol របស់ពួកគាត់នឹងមកនៅថ្ងៃនេះបាទអញ្ចឹងចង់ជួបអ្នកណាគេមុនដែរបាទបាទឥឡូវអញ្ចឹងសួរសិនពួកគាត់សប្បាយចិត្តទេនៅពេលដែលមានតារាកិត្តិយសល្បីល្បីចូលរួមសូមសំឡេងហោជូនពួកគាត់មួយអូហូលើកឯងសូមបន្តថាតែតារាកិត្តិយសនៅពេលដែលគាត់បានឃើញស្នោទាំងដៃក៏ដូចជាស្នាមញញឹមដ៏ស្រស់បំព្រងនៅពេលដែលឮឈ្មោះពួកគាត់ពួកគាត់ពិតជាសប្បាយចិត្តហើយខ្ញុំគិតថាអញ្ចឹងចា៎បាទហើយមិនថាតែបងប្អូនទស្សនិកជនក៏ដូចជាមិត្តនិស្សិតរបស់យើងគឺគាត់ពិតជាមានអារម្មណ៍រំភើបហើយសម្រាប់រូបខ្ញុំបានក៏មានអារម្មណ៍រំភើបដែរព្រោះខ្ញុំបានជួប idol របស់ខ្ញុំចា៎បាទលោកសំបូរអាចបង្ហាញពីអារម្មណ៍នៅពេលដែលលោកបានឃើញ idol លោកសាបបង្ហាញតិចមើលបាទនិយាយទៅខ្ញុំរំភើបនៅពេលដែលជួប idol ព្រោះយើងឃើញយើងធ្លាប់តែឃើញពួកគាត់តាមកញ្ចក់ទូរទស្សន៍ហើយ
យើងដឹងស្រាប់ហើយនៅតាមកញ្ចក់ទូរទស្សន៍យើងឃើញពួកគាត់មានសម្រស់ស្រស់ស្អាតយ៉ាងណាយើងសេះក្បាច់រោមក៏ដូចជារូបសម្ផស្សគឺស្រស់ស្អាតមែនទែនហើយនៅពេលដែលយើងជួបក្រៅមិនដឹងជាស្អាតប៉ុណ្ណាហើយមែនទេបាទឥឡូវសាឧទាហរណ៍ថាកញ្ញាថាហៀងជា idol របស់លោកសំបូរមើលលោកសំបូរមានអារម្មណ៍យ៉ាងណានៅពេលដែលឃើញគាត់មកចេះបើសិនមកកញ្ញាថាហៀងជា idol ខ្ញុំគិតថាបទចម្រៀងដែលកញ្ញាថាហៀងចាប់អារម្មណ៍ធ្វើខ្ញុំចាប់អារម្មណ៍នឹងយកគាត់ជា idol មានតែបទមួយទេបាទអីគេគឺកញ្ញា80គីឡូខ្ញុំគិតថាបទនឹងមួយគឺខ្ញុំនឹងចាប់អារម្មណ៍ហ្មងប៉ុន្តែកញ្ញានិយាយពីថ្ងៃមិញបើតាមខ្ញុំលើកាលពីរសៀលមិញកញ្ញាទៅតែបាន77គីឡូទេមិនអញ្ចឹងទេកញ្ញាបាទឥឡូវជូនពរជូនពរកញ្ញាឲ្យបានបន្ថែមទៀតឲ្យគាត់អញ្ចឹងមានន័យ80គីឡូបាទអញ្ចឹងមានន័យថាតើតាកញ្ញាខំឲ្យបាន80គីឡូទៅខ្លាយទៅជា idol របស់លោកសំបូរបានបាទបាទឥឡូវជាដំបូងសូមជួយបើក្បាលយើងសូមជួងក្រុមអញ្ជើញលោកមនិតបាទដើម្បីបកស្រាយចម្រៀងសូមសំលេងទៀតដៃមួយមកបាទបាទអូសូមអរគុណI'm not afraid to die.
chân đời cười មែនតែអរគុណលោកស្នូដែលដៃបាទថ្ងៃនេះខ្ញុំបានមានកិត្តិយសមែនតែបាទមកសំដែងជូនអូអរគុណបានអឺមិញពេលឡើងចដាមកដូចមានចដានោះបាទលឺព្រះមិញមានពីណាលឺហ៎ខ្ញុំថាមិនគេលឺហ៎អរគុណថ្ងៃនេះខ្ញុំបានប្រជុំកិត្តិយសមែនតែបានមកសំដែងជូនភ្ញៀវកិត្តិយសក៏ដូចជាសិស្សានុសិស្សនិស្សិតនៅសាកលវិទ្យាល័យកម្ពុជាទាំងអស់គ្នាអរគុណបាទរីករាយជួយខ្ញុំបានមកបាត់ទៀតហាងស្រឡាញ់អរគុណបាទมีอารมณ์สายหาคงยอมเดินนั้นมุกเลงสายเอ้ยยังก็ไม่บาดสกอร์เทียเอ้ยก็มอกยุ่งแยกเอ้ยมันสกอร์สมัยท่านช่วยกุมน้อยเกิดสัทธาเกิดไปไปตื่นสงสารเปลี่ยนดีดีชื่อสาจำร้องเนื้อทำไมបាញ់ជឿវិញព្រមព្រមមានចាំកូកូហើយរួយត្រូវជីវជួយមួយទុំនឹងតែអាយបានហើយមិនដែលបួនមិនមានជីវសារហើយពេលមិនថាសូលនទីទីជួយប្រាប់ខ្ញុំផងអារម្មណ៍នេះមិនមែនស្អីហើយc h
ខ្ញុំផងអារម្មណ៍នេះមិនមែនស្នេហាមិនបានដើមវិញដងអូនចាំណាឬក្នុងចិត្តមានយ៉ាងណាមិនត្រឹមពេលនេះបើដងគិតដល់ស្រួលសូមជិះស្នោទាំងណៃមួយមកបាទពីរោះបាទបាទព្រោះឲ្យមានអីទៀតអូនេះឲ្យខ្ញុំតើចានេះខ្ញុំអើយហ្នឹងហើយហ្នឹងគេតនឲ្យផងលោកដៃយោហ្មងបើខ្ញុំចាខ្ញុំចង់បញ្ជាក់តិចមិញហ្នឹងច្រើបាក់មែនដោយសារខ្ញុំហ្នឹងគឺច្រើនោះវាទុនបាទខ្លាចយល់ច្រឡំមកបាទអឺឥឡូវជាដំបងចង់សួរទៅលោកថាតើបាទលោកមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរដែលបានចូលរួមក្នុងកម្មវិធីនៅថ្ងៃនេះបាទបាទនិយាយទៅនៅពេលដែលខាង producer ណាគាត់ទេមកតាក់ទងចង់ឲ្យខ្ញុំបានមកក្នុងកម្មវិធីនេះគឺមានអារម្មណ៍ថារំភើបមែនទែនដោយសារអ្វីដែលខ្ញុំបានកត់សម្គាល់ឃើញគឺពួកយើងនឹងយកថាវិការដែលរោបាននៅក្នុងពីការប្រគំតន្ត្រីនេះនឹងទៅជួយកុមារបាទបាទហើយនេះគឺជាគោលដៅរបស់ខ្ញុំដែរដោយសារកាលពីឆ្នាំ2016ខ្ញុំបានចេញសិភើមួយសង្ឃឹមថាអ្នកទាំងអស់គ្នាបានដឹងហើយនោះគឺសិភើបេសកកម្មមួយពួកយើងបានយកទៅជួយមន្ទីរពេទ្យកុមារបុផាបានចំនួន10លានរៀលដែរបាទដូច្នេះកម្មវិធីដែលយកទៅជួយកុមារគឺខ្ញុំបាទអត់ដែរខានទេបាទចា៎បាទល្អមែនទែនបាទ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 អរគុណអរគុណជួបគ្នាឱកាសក្រោយអរគុណណាបាទសบายទេបាទពីរួចទេឥឡូវយើងមានអ្វីដែលពិសេសបន្តជូនទៅដល់ភ្ញៀវកិត្តិយសក៏ដូចជាមិត្តនិស្សិតទាំងអស់គ្នាបន្តទៀតអឺអ្នកដែលតារាដែលចូលមកបកស្រាយចម្រៀងបន្ទាប់នេះគឺកញ្ញាសុះវីសាសូមគ្រប់អញ្ជើញរីករាយសម្រាប់ដូចតទៅចាតិចបាក់ច្រាលដែរអឺញ៉ាតនហៅមកមកដែរចានេះខ្ញុំសូមលាញ៉ាជម្រាបសួរចាដល់អាដាមលោកជំទាវទាំងអស់ភ្ញៀវកិត្តិយសគណៈធិបតីទាំងអស់ពិសេសបងបងនិស្សិតទាំងអស់គ្នាដែលមានវត្តមានច្រើនកោះកោមែនទែននៅក្នុងរាត្រីដ៏អស្ចារ្យមួយនេះហើយនេះខ្ញុំមានកិត្តិយសណាស់ដែលនឹងខ្ញុំមានឱកាសបានមកចូលរួមក្នុងកម្មវិធីសប្បុរសធម៌នេះក៏ដូចជាអញ្ជើញទាំងក្រុមរមមកទាំងអស់គ្នាតែម្ដងចា៎ឥឡូវមិញនេះមនុស្សគាត់ទាញអារម្មណ៍បងបងប្អូនបងបងទាំងអស់គ្នាទៅឆ្ងាយបែបលងលោចឥឡូវខ្ញុំក៏ត្រាក់មកវិញបែបស្លុយម្ដងបានអត់អញ្ចឹងខ្ញុំសូមជូនរបបដែលមានចំណងជើងថាមីងស៊ីត្រាវប៉ុន្តែមុននឹងជើងសូមសួរសិនបងបងទាំងអស់គ្នាចេះញ៉ាំត្រាវទេចេះមកចេះសុំឲ្យខ្លាំងមួយមក
គួយសពកាញ៉ាំត្រាវទាំងអស់ហ្នឹងតនេពីការសិក្សាគឺជិតញ៉ាំត្រាវតែហ្មងហ៎ដល់ខ្ញុំដែរតនេពីសិល្បៈជិតឃើញញ៉ាំត្រាវចាអូខេលោកអរគុណចារីបន្តជំរឿនខ្ញុំចាអរគុណអំខ្លាំងពេកកូនយ៉ាកថ្ងៃហ្នឹងមើលដល់ទឹកណត់ជូរសិនតោះសុំធ្លាក់ភ្នែកមួយថ្ងៃហ៎
ខ្ញុំមកឆាកខាងនេះវិញចិត្តបានខាងនេះទៅរៀងផងហ្នឹងបងចានៅធំតើនេះបាត់ស៊ីត្រាវបាទកំពុងតែពេញនិយមក៏ក្រៅចេះសូមបែរដល់ខ្ញុំហ្នឹងបាទចេះអត់ចេះ
មកសាតិចមើលចេះញ៉ាំត្រាវអត់ដឹងអាចេះញ៉ាំត្រាវអត់ច្បាស់ចឹងចេះអត់ចេះចេះមកលះលះចឹងមកបាទហើយមូលហេតុអីបានជាបងដាក់ចំណងជើងថាស៊ីត្រាវនិយាយទៅខ្ញុំអត់ដឹងដែរគេសេះមកចឹងបាទបងគាត់តែជាបងស្រាយចំណងតែប៉ុន្តែចេះអឺប៉ាជាគាត់ចង់និយាយអត្ថន័យថាមីងស៊ីត្រាវហ្នឹងក៏ប៉ុតទៅមិនមែនសំដៅទៅលើនិយាយដើមគេទេមីងស៊ីត្រាវហ្នឹងគាត់ថាមីងក្នុងភូមិគាត់ជួយចិត្តញ៉ាំត្រាវបាទចាហើយន័យធៀបយើងគឺវាទៅជាចិត្តទៅបាទអញ្ចឹងកញ្ញាចេះញ៉ាំត្រាវខ្ញុំចេះតាចាចាលោកឆាយឡើងមកអត់មានសួរកញ្ញាថាសុខសប្បាយឬក៏អត់ទេគាត់ឃើញរំមៀតក៏ដឹងសុខសុខហ្នឹងសុខហ្នឹងព្រោះថាឃើញនឹកតើតាមកញ្ចក់ទ្រទស្សន៍ដល់ពេលឃើញផ្ទាល់អូហូយបើជាស្រស់ស្អាតមែនតើបាទដូចច្រឡឹងអូដូចបាទលោកឆាយតិចមិញទៅកញ្ញាសេនៀងឥឡូវពីទៀតទៅតាមកញ្ញាស៊ូវីសាទៀតទៅចោលខ្ញុំទៀតទៅខ្ញុំចាប់ទុកតើជា fan បានហើយកញ្ញាណូចាសូមត្រាំ fan ចាឥឡូវជា fan ចាឥឡូវអាចខ្ញុំស៊ូចាអរគុណអូមាន fan ទៀតសូមសម្លេងមួយទៀតមកស្លាញ់កញ្ញាស៊ូវីសាអត់ស្លាញ់ប៉ុណ្ណាចាស្លាញ់សុវិសាបានតែកុំញ៉ាំត្រាវសុវិសាណាបានអញ្ចឹងខ្ញុំសូមជម្រាបសួរដល់កញ្ញាកញ្ញាមានបទចម្រៀងដែលជាចង្វាក់ប្របីនេះក៏ដូចជាបាក់ចង្វាក់ញាក់ប្រហែលបទដែរសម្រាប់ជាឱកាសបុណ្យចូលឆ្នាំថ្មីចាចូលឆ្នាំថ្មីនេះបទចម្រៀងរបៀបជាបែកស្លុយបានមកបទគេដែរហើយក្រោយនេះរបៀបជាបទប្របីនេះមរតកដើមហើយប្រកបការងារអញ្ចឹងបងចាបាទអញ្ចឹងគឺមានចម្រុះគ្នាចាបាទអញ្ចឹងfan ទាំងអស់គ្នាអាចជ្រើសរើសយកបទគាត់ដើម្បីរួមជាសម្រាប់បុណ្យចូលឆ្នាំថ្មីព្រោះថាទៅពេលដែលយើងសម្រាប់ពីការសិក្សាក៏ដូចជាការងារតាអស់មកបែកស្លុយស៊ីត្រាវត្រាវត្រាវបាទចាឃើញ fan កាប់មកមួយលើកាប់មកមែនទេចាអរគុណចាចាជាថ្មីម្ដងទៀតយើងខ្ញុំមានកិត្តិយសខ្លាំងណាស់ដែលក្នុងកម្មវិធីក្នុងត្រីនេះគឺខាងកម្មវិធីបានផ្ដល់ជាកិត្តិយសធំមែនទែនសម្រាប់យើងខ្ញុំក្នុងកម្មវិធីក្នុងសាកលវិទ្យាល័យកម្ពុជាយើងខ្ញុំសង្ឃឹមថាការរួបរួមមួយនេះនឹងមានជាបន្តបន្តហើយនឹងកើនឡើងទ្វេដងសម្រាប់កម្ពុជាកុមារកម្ពុជារបស់យើងចាអរគុណច្រើនចាអរគុណច្រើនអរគុណច្រើនចាក៏សូមជូនពរឲ្យកញ្ញាសុវិសាកាន់តែជោគជ័យនៅក្នុងវិថីសិល្បៈនិងមាន fan គាំទ្រកាន់តែច្រើនចាជាបន្តទៅទៀតនេះចាចង់ជួបនរណាគេទៀតដែរចាចង់ជួបនរណាគេចាសូមម្ដងទៀតមកនរណាគេអូហូបាទចាមាន fan ច្រើនណាស់ចាចាឥឡូវនេះជាបន្តទៅទៀតនេះក៏សូមជួបជាមួយនឹងកញ្ញាតេពុព្រឹបចាសូមសម្លេងហោមកទៀតមកចាសូមអរគុណដែលសម្រាប់នឹងទេសនាដូចទៅទៅចាWhen you're a child, you're a child, be my boy. Hey,
មានសំណាបលីសំណាក៏ប្រញាប់ខោសុំលោកប្រពីសាប់កែចិត្តជាមួយពីពួកគេទៅស្គាល់ជួយ check កម្មអាយទីខ្ញុំចាប់ដើមពុតប្រែជាត្រឹមតែពេលប៉ុន្មាននាទីបើខ្ញុំអាចរកបានពី0 until infinity don't call me back bitch just say goodbye give my mama check it off come to work and chop the way I'm alone and I'm just okay let's stand with me let me call taxi yeah I feel so great let me see your fat ass let me hear you say yeah let's do it now feeling so high cause I feel so great let me see your fat ass let me hear you say yeah let's do it now feeling so high let's do it now feeling so high ខ្ញុំមកបាទទៀតThank you.
lôi mình tên chào anh cho được xua bà nghĩa tay cho được xua chào cho được xua bình microphone gần ly chào bật chiếc xe mình tên cho bông bạch rôm tặng bì bọt ni chào bà chị đồng bốn trong xua cả nhà vì chụp nạp bà rong ta cả nhà miên chụp nạp bà rong nhận bình đấy là bạn chủ luôn không cảm thấy thế cho nên khi này niềm niềm khi mèo rong rong phơ xoay đi đây cái đôi chụp miên kết tự dụng yang khăn cái bạn chủ luôn là không cảm thấy thế mỗi ni hay cảm thấy ni cứ chụp cảm thấy sao bà rong thô môi đó là hai niềm khi nhóm ក៏រំភើបខ្លាំងហើយរាល់កម្មវិធីសប្បុរសធម៌ទាំងអស់បើសិនជានាងខ្ញុំទំនេរគឺនាងខ្ញុំចូលរួមគ្រប់កម្មវិធីតែម្ដងបាទបាទល្អមែនទែនបាទក្នុងឱកាសបុណ្យចូលឆ្នាំថ្មីតើកញ្ញាមានបទចម្រៀងប្រមាណបទណាកញ្ញាច
ចាឱកាសបងចូលឆ្នាំថ្មីនេះនាងខ្ញុំមានបទចម្រៀងដូចជា3បទចាបាទសូមសំឡេងតេតណៃជូនកញ្ញាម្ដងទៀតមកបាទអរគុណកញ្ញាកញ្ញាស្ប្រាប់បាទចាអរគុណចាអរគុណបាទសូមជូនពរឲ្យកញ្ញាកាន់តែមានប្រជាប្រិយភាពនិងមានភាពល្បីល្បាញទន្ទឺទូទាំងប្រទេសតទៅមុខទៀតបាទសូមអរគុណអឺយើងនៅមានបទចម្រៀងបន្តទៀតពីសំណាក់តារាដែលល្បីល្បីអឺចង់ជួបអ្នកណាគេបាទមានណាទៀតបាទឥឡូវយើងមានអឺចម្រៀងចំនួន3បទកន្លងទៀតដែលយើងមានថាបទ2បទដំបូងគឺបោះស្រាយដោយលោកជីនដាវីតហើយនឹងបទបន្តទៀតក្រោយគេគឺបោះស្រាយរួមរវាងលោកជីនដាវីតនិងកញ្ញាទេពបព្រឹកឡោកាជួយសុបាជារបស់សញ្ញាក្រុមជួយសុរដល់គណៈធម្មតីដូចបងប្អូនទាំងអស់នៅទីនេះហើយមុននឹងជិះសូមបញ្ជាក់បន្តិចដោយសារតាសិល្បៈរបស់យើងមានតម្រងខុសៗគ្នាទី1មានបាច់ស្លយចឹងទៅដូចមិញគាត់មានរបៀបថាជាសម័យ hip hop អញ្ចឹងសង្ឃឹមថាកាយវិការត្រង់ណាមិនសមរម្យក៏សូមវាអាស្រ័យពីតាបងប្អូនទាំងអស់គ្នាដោយសារតាការដែលយើងខំប្រឹងសម្ដែងទាំងអស់គ្នាគឺដោយសារតែចង់នាំមកនៅភាសាបរទេសជូនបងប្អូនអញ្ចឹងសង្ឃឹមថាបងប្អូនមិនប្រកាន់ដល់បរោះសក់បៃតងដូច្នេះឥឡូវមុននឹងខ្ញុំជាខ្ញុំចង់សួរបងប្អូនថាចង់បានបាត់អី No smoke ah No smoke ah ជូនតាមសំណើជីដេវីត No smokeNo, no, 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 no
ៃផុតកាហ្វេក្រោះសាយជាទុយដាក់គេគេស្មោគឺជារឿងគេតែជាគួរមិនចេះអូឡេឡាកាហ្វេណាប់ផាប់វាពីដេណាណូគេវ៉ាទីសេកាហ្វេអ៊ីសឡាកាហ្វេអ៊ីសឡាជាសេមីគ្រីមបេបេគ្រីមបេបេการเชื่องอ่ะจูนตามสมนาI'm not gonna be able to do it.
គេជួយទៅមកមករំដៃមកអើយើងមានកញ្ចើអើយើងមានកញ្ចើអត់តាយើងមានកញ្ចើអើយើងមានកញ្ចើអត់តាយើងមានកញ្ចើអើយើងមានកញ្ចើអត់តាយើងមានកញ្ចើមានកញ្ចើតាយើងមានកញ្ចើមានកញ្ចើតាយើងមានកញ្ចើអត់មានកញ្ចើអត់តាយើងមានកញ្ចើមានកញ្ចើណាអីតាយើងមានកញ្ចើរំខានតាសាច់ដុំក៏ពួកជើងតែសំខាន់មកពីរស់តែជើងឡើងថ្មីជើងតែលើអាក៏បានវិសតខាងជើងអាក៏សំខាន់ចាប់តែរំខានជើងពីតែជើងតែជើងរំខានជើងអត់ជើងពីតែជើងអត់ជើងរំខានជើងអត់ពីតែជើងអត់ជើងរំខានជើងអត់ជើងពីតែជើងតើពីជើងរំខានជើងដែលមានឈ្មោះបាទទៀតដែលជាបាត់ចុងក្រោយបានបងធ្វើប្តីស្រីរស់ស្រួលជំរាបសួរបាទបាទជំរាបសួរថាណៃឈ្មោះអីអ្នកជំរាបថាណៃទៅតែបងប្រាក់អូស្បែកបងបាទទៅសួរតាបងឃើញបើជើងណៃស្អាតណៃឲ្យស្អាតស្អាតមកស្អាតស្អាតទៅមិនទៅឲ្យបងលឿនផងណៃណាមិនយ៉ាហើយអត់សួស្តីស្រីស្រស់ជីវ៉ាតើអូនដើរទៅណាបងអូនឡើងអស់សោះអូនហាយឡាយក៏ហមនិយាយពីសំអង្គរអាឡូយណ៎អូពីពេលក៏ខាតទៅទីគេទៅណាក៏គេតែមានស្គាល់ពេញទៅទៅក៏ខាណាកាន់កូនទៅវាផងស្រីតែវាជាកម្មកូនអ្នកប្រុសទីសាញ់ខ្លួនប្លែកទេប្រែលបិចចង់ហាយគឺទៅណាស់ទៅអត់ណាមើលទៅមើលសបោលបិចតែមិនប្រុសមានថ្ងៃថ្ងៃអស់លះបងសោះឡើងឲ្យទៅឃើញគេសាតែទៅធ្វើតែផ្លែងអូនតិចចំអស់តិចទីការតិចតែកាយថាយើងប្រាប់អូនត្រង់ត្រង់ទៅយើងត្រង់ត្រង់ទៅតាបងនេះរបស់យ៉ាចាំងអោប្រុសតាតែគិតតែបាយមកពូពូដល់ណៃណៅបងមានប្រយោជន៍ណាស់ត្រូវអញ្ចឹងយកធ្វើអីក៏ឲ្យអូនធ្វើណាបងក្រំតែនឹងកំអល់លេងទីអូនតាប្រាប់ពីមកទេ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 បាទអូនត្រង់ក្រៃអូនស្រីបងអាយអូនមានរួចស្រួលអូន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 បាអូនមកមានអញ្ចឹងយ៉ាងអត់ប្រលឹងតែលោកឡាគេបងអីណោះពេញត្រាស់ណែតួអត់បងឯងមួយអត់បញ្ហាដែរតែអូននឹងសន្តិបងតែដូចខ្វះអីម្យ៉ាងតែគេអូនទេប
ុកអូនបានបាយកែទេទៅដល់ពេលអូនទីច្បងទីចកាមទីបងនិយាយប្រាប់អូនត្រង់ត្រង់បងនិយាយត្រង់ត្រង់ទៅកាបងនេះលបយ៉ាចាំងោប្រុសតែហើយទៅភាពតែបាញ់មកពូពូដល់ដល់ថ្ងៃមកបងនេះប្រយ៉ាងណាស់ទៅចាំយកទៅអីចាំបងនិយាយផងបែអូនស្ដាប់តែថ្នោតមានអីគេតើស្ដាប់ទាំងអស់គ្នាយ៉ាងណាផ្លែថ្នោតធៀងថ្នោតហើយនឹងអូអូបងអត់ស្គាល់តែនឹងចាប់លឿនទៅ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 ទឯមួយមកបាទពីរោះទេជម្រាបសួរបងបាទជម្រាបសួរបងទាំងពីរបាទជម្រាបសួរបងអូយសូមឆោតចិត្តអត់ដល់តិចមកមើលសំគ្នាអត់ចាឲ្យចូលខាងនេះសំទេអូអូចាំចែកគ្នាម្នាក់មកគូមើលនេះបាទចាអឺសុខសប្បាយអត់បងសុខសប្បាយធម្មតាចាគាត់ទៅមើលមកក៏ដល់សុខសប្បាយដែរចាអឺបើថាកម្ពស់វិញគឺដូចជាខ្ញុំមិនដល់ទេចាចាខ្ញុំ88អស់ចា Yes I'm a pretty boy ហៅមកទៀតមកចាពីកំឡោះបងបាច់ឥឡូវដូរទៅជាកំឡោះសក់បៃតងវិញហីចាបាទឃើញថាប៉ាត់ជាមានភាពអស្ចារ្យមែនតើនេះជាដៃគូថ្មីបាទប៉ាត់ជាពីរោះតាបងចាអឥឡូវនេះក៏សូមគោរពអញ្ជើញកញ្ញាស៊ូវីសាចាអញ្ជើញឡើងមកលើវេទិកាចាជាកិច្ចបន្តទៅទៀតនេះចាគ្នាខ្ញុំក៏សូមគោរពអញ្ជើញអាដាមបណ្ឌិតកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីចាជាស្ថាបនិកនិងជាប្រធាននៃសាកលវិទ្យាល័យកម្ពុជាអញ្ជើញចែកជូននៅវិញ្ញាបនបត្រជូនដល់តារាកិត្តិយសរបស់យើងផងដែរចាចាសូមគោរពអញ្ជើញចាគេថាជាកិត្តិយសមែនតែនចាដែលថ្ងៃនេះសាកលវិទ្យាល័យកម្ពុជាចាមានការចូលរួមពីសំណាក់តារាចម្រៀងល្បីប្រចាំព្រះរាជាកម្ពុជារបស់យើងចាចាសូមសំឡេងកែដៃមួយទៀតមកចាដូច្នេះហើយសាកលវិទ្យាល័យកម្ពុជាចាមានជាកាដូបន្តិចបន្តួចចាជាអនុស្សាវរីយ៍ចា
ដែលតារាកិត្តិយសរបស់យើងបានចូលរួមនៅក្នុងកម្មវិធីតន្ត្រីចូលឆ្នាំថ្មីដើម្បីសប្បុរសធម៌ផងដែរចា៎ចា៎គេថាយុទ្ធរៃនេះគឺជាយុទ្ធរៃមួយដែលដិតដាមជាប់នៅក្នុងដាក់នៅក្នុងចិត្តរបស់និស្សិតនៃសាកលវិទ្យាល័យកម្ពុជាទាំងអស់ផងដែរចា៎ចា៎សូមសំឡេងតារាមួយទៀតមកឥឡូវចង់ស្ដាប់ចំណាប់អារម្មណ៍ Idol អត់ចាឥឡូវសូមចាស់ផ្ដើមចេញពីចំណាប់វិញ្ញាណបាទជាចុងក្រោយគឺសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនានៅទីនេះទាំងអស់គ្នាអរគុណសម្រាប់ការផ្តល់កិត្តិយសហើយអរគុណសម្រាប់ការស្នើចូលទៅរបស់ខ្ញុំបាទតាំងពីដើមរហូតមកដល់ពេលនេះហើយខ្ញុំសូមគោរពដល់បងប្អូនដែលបានតាមដានតាមដានរបស់ខ្ញុំបាទបន្តទៀតហើយសូមអរគុណដល់គណៈគ្រប់គ្រងសាលាស្កលវិទ្យាល័យកម្ពុជាហើយសូមអរគុណដល់លោកគ្រូអ្នកគ្រូដែលជាសិស្សានុសិស្សទាំងអស់ដែលតែងតែឆ្លើយតបគាំទ្ររបស់ខ្ញុំបាទហើយក៏ដូចជាសិស្សរបស់កូនដទៃទៀតហើយអរគុណសម្រាប់កម្មវិធីដ៏មហស្ចារ្យនៅយប់នេះហើយសូមគោរពតាជួបរួមឲ្យបានគ្រប់កម្មវិធីអរគុណបាទសូមអរគុណមួយទៀតមកបាទបាទសូមសម្រាប់បងបាទចា៎អត់ទេសុំខាងបងស្រីទៅបងប្រាប់បន្តិចទេព្រោះថាមិនអាចបានសុភីគាត់ទេមកយកឡៃស្ដាប់ទៅវិញបែបឡាចា៎ពួកនេះខ្ញុំក៏សូមខ្លាំដល់កូនដល់អូមេឃ្លៀចា៎អបអរសាទរតារាកិត្តិយសចា៎ចា៎ចា៎អរគុណហើយថ្ងៃនេះនឹងខ្ញុំមានអារម្មណ៍រំភើបសប្បាយរីករាយដែលបានចូលរួមនៅក្នុងកម្មវិធីនេះមានអារម្មណ៍ថាមានកិត្តិយសយ៉ាងខ្លាំងសង្ឃឹមថាឱកាសក្រោយទៀតនឹងខ្ញុំនឹងបានចូលរួមសាជាថ្មីម្ដងទៀតអរគុណចា៎ចា៎ចា៎អរគុណច្រើនចា៎បងបាទមុននឹងក្របលីក៏សូមអរគុណដល់បងប្អូនអស់នៅទីនេះហើយអរគុណចាចាចាអរគុណចាចាសូមចាប់ដៃមួយចាអូចាមកពូកុំព្រួយអេលោកជីដេវីតរមោមរមោបានណាអរគុណចាបាទបាទចាមានแฟนគាំទ្រច្រើនចាជាចុងក្រោយនេះក៏សូមថ្លែងអំណរគុណដល់តារាកិត្តិយសទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមជាតារាកិត្តិយសក៏ដូចជាបកស្រាយបទចម្រៀងដើម្បីល្បីពីរឿងនៅក្នុងកម្មវិធីតន្ត្រីចូលឆ្នាំថ្មីដើម្បីសប្បុរសធម៌យើងនេះផងដែរចា៎បាទបាទជាបន្តទៅទៀតសូមគោរពអញ្ជើញជាងកំដូដែលគូរូបសាកលវិទ្យាល័យកម្ពុជាសូមបញ្ជាក់ឡើងមកវេទិកាបាទចាចាបាទអាណាបីជាងកំដូបាទចាអូហូបាទចាយើងឃើញកំដូស្រមៃបាទចាយើងឃើញរូបមួយនៅខាងនោះ Photo Zoom តែយើងក៏រូបអញ្ជើញលោកអាយអាដាមប្រកាសសញ្ញាបត្រជូនដល់ក្រុមស្រមៃបាទចាសូមសម្លេងទៅដៃមួយមកចាមានបានថតរូបជាមួយនឹងកំដូរបស់គាត់ទេស្អាតទេទោះស្អែកអត់ទាន់ហូបពេលដែរអត់បានថតថ្ងៃហ្នឹងសូមអញ្ជើញថតស្អែកបាទចាចាឥឡូវនេះសូមសភាខាងបងជាងវិចិត្រករបន្តិចចាសូមអាចណែនាំខ្លួនបន្តិចមកថាឈ្មោះអីមកពីសាលាណាហើយរៀនអីដែរចាបាទបងខ្ញុំសួរដល់អ្នកទាំងអស់គ្នានៅទីនេះផងហើយខ្ញុំឈ្មោះបាននិលីខ្ញុំស្ដាប់ពីឥឡូវដល់រៀន graphic design នៅសាលា STEM ហើយហើយខ្ញុំបាទគឺមកពីក្រុងសម័យខ្ញុំឈ្មោះបរិយបុតខ្ញុំអ្នកគូ freelance ទេប៉ុន្តែខ្ញុំចាប់ក្រុមមួយគាត់ដើម្បីគូឈ្មោះក្រុមសម័យអរគុណក៏សូមអរគុណដល់ចាសូមអរគុណសូមសម្លេងតែដៃមួយទៀតមកចាបាទចាគេថាចង់ចង់វិញ
ចាឥឡូវនេះគឺថាថាមេកំពុងតែបង្អល់ភ្លៀងគ្រប់រលឹមតក់តក់រលឹមស្រេចស្រេចប៉ុន្តែមិនជាអ្វីទេព្រោះថាយើងនៅមានកម្មវិធីជាច្រើនបន្តបន្តទៀតបាទចាគឺថាឥឡូវនេះគឺយើងនៅតែបន្តកម្មវិធីរបស់យើងចាបាទជាបន្តទៅទៀតនេះកម្មវិធីជាបន្តទៅបន្តទៅទៀតនេះសូមគោរពអញ្ជើញអរភ្ញៀវកិត្តិយសទាំងអស់រីករាយទស្សនាជាមួយនឹងការបង្ហាញផ្ទាំងទស្សនីយភាពរបស់សិស្សនិស្សិតនៃសាកលវិទ្យាល័យកម្ពុជាអាណត្តិទី11ចង់ដឹងថាតើផ្ទាំងទស្សនីយភាពនេះមានអត្ថន័យអត្ថលោកនិងភាពអស្ចារ្យយ៉ាងណានោះសូមគោរពអញ្ជើញទស្សនាដូចតទៅបាទសូមគោរពអញ្ជើញThank you.
សូមជម្រាបទៅដល់មិត្តនិស្សិតក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់សូមកំសាន្តអញ្ជើញទៅណាព្រោះថាកម្មវិធីរបស់យើងពុំទាន់ចប់នោះទេយើងនៅមានកម្មវិធីសម្ដែងពិសេសជាច្រើនទៀតបាទសូមបញ្ជាក់ម្ដងទៀតថាកម្មវិធីរបស់យើងពុំទាន់បានបញ្ចប់ទេយើងនៅមានកម្មវិធី show ពិសេសជាច្រើនទៀតអញ្ចឹងសូមមិត្តនិស្សិតក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់ក៏តន់អាចអញ្ជើញទៅផ្ទះឯងយើងនៅរង់ចាំទស្សនាទាំងអស់គ្នាហើយកម្មវិធីបន្តគឺជាកម្មវិធីដែលយើងអាចនិយាយថាជា show ការច្រៀងអាយ៉ៃពីសំណាក់សភានិស្សិតក៏ដូចជាមិត្តនិស្សិតស្គាល់វិទ្យាល័យកម្ពុជាតែម្ដងដូច្នេះអាយ៉ៃនេះគនាថានឹងសបាយក៏ដូចជាពីរោះហើយនឹងមានទៀមកំ plai អញ្ចឹងសូមមិត្តនិស្សិតក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់រួមចាំទស្សនាកំ plai អញ្ចឹងជាផ្ទះអីឥឡូវយើងនឹងធ្លៀងវិញដូចជាស្រាលហើយទៅជាធ្លាក់មកខាងនេះអញ្ចឹងជាបន្ទាប់នេះគឺយើងនឹងមានអាយ៉ៃដែលនិស្សិតរបស់សាកលវិទ្យាល័យកម្ពុជាយើងគាត់បានលើកយកមកព្រោះដោយសារគាត់ឃើញថាដោយសារគាត់មានសមត្ថភាពគាត់មានសមត្ថភាពនឹងគាត់អាចច្រៀងអាយ៉ៃបានគាត់អាចគាត់បានប្រហាត់ហាត់រៀនពីលោកគ្រូបន្តិចបន្តួចដូច្នេះគាត់អាចច្រៀងបានទើបគាត់យកមកសម្ដែងជូនទៅដល់មិត្តនិស្សិតក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់បានទស្សនាហើយមួយវិញទៀតយើងឃើញថាសិល្បៈអាយ៉ៃគឺមានការសំដែងក៏ដូចជាមានការពេញនិយមពីយុវជនសម័យក្រោយឯងដូច្នេះហើយទើបយើងយកអាយ៉ៃនេះឡើងដើម្បីបង្ហាញនៅថាអ្វីដែលជាវប្បធម៌របស់ខ្មែរដើម្បីឲ្យកូនខ្មែរចំនួនក្រោយហ្នឹងបានស្គាល់ក៏ដូចជាបន្តការគាំទ្រនៅអាយ៉ៃផងដែរចា៎បាទកញ្ញាស្គាល់សិល្បៈអាយ៉ៃច្បាស់ទេបាទបាទចា៎ខ្ញុំស្គាល់អាយ៉ៃហ្នឹងដែរតើបាទចាំមកពីឆានវិញបាទខ្ញុំស្គាល់ច្បាស់ដែរបាទព្រោះថាមិនសូវជាច្បាស់អីហ្មងទេនៅវិឆ័យអាចរៀបរាប់បានទេថាហេតុអីបានជាគេកើតឡើងនៅអាយ៉ៃនេះឡើងបាទតាមពិតទៅបើសិនជាតាមការលឺតគ្នាកញ្ញាគឺថាអាយ៉ៃហ្នឹងគឺកើតមានជាយូរហើយប៉ុន្តែមុននឹងនិយាយក៏សូមបាទអាយ៉ៃហ្នឹងគឺកើតឡើងចេញពីក្មេងប្រុសជំទង់ម្នាក់កញ្ញាគឺថាកាលពីសម័យមុនហ្នឹងគឺគាត់ស្លៀកនៅសម្លៀកបំពាក់តែរហែករញ៉េរញ៉ៃបាទគេថាយាយអាយ៉ៃប៉ុន្តែគាត់មិនដែរអវត្តមាននៅក្នុងកន្លែងបុណ្យការបុណ្យណាមួយទេម្ចាស់ពិធីបុណ្យហ្នឹងគឺគាត់តែងតែជូនគាត់នៅនំបញ្ចុកឬមួយក៏ជាបបរដែលជាភោជនីយអាហារសម្រាប់ជូនដល់ភ្ញៀវនៅក្នុងពិធីបុណ្យគាត់ណាកញ្ញាបាទនៅពេលដែលគាត់ពិសារហ្នឹងគឺគាត់បានក្រឡេកមើលទៅឃើញព្រៃព្រឹក្សាអញ្ចឹងបាទឈ្មោះបរិស្ថានជួយខ្លួនគាត់ហ្នឹងគាត់បានយកមកនិយាយបាទកញ្ញាតែការនិយាយរបស់គាត់គឺមានណៃណងពីរួមអញ្ចឹងទៅបានចេញជាអាយ៉ៃហើយមានដៃគូស្រីសួរចាំចាជាមួយគាត់ក៏ចេញជាចម្រៀងជាអាយ៉ៃទៅកញ្ញាមានឆ្ងល់ទេតើហេតុអីបានជាបំសពថ្ងៃបាទមានអាយ៉ៃបាទអញ្ចឹងចង់ជ្រាបច្បាស់ថាតើអាយ៉ៃមានលក្ខណៈយ៉ាងណានោះសូមភ្ញៀវកិត្តិយសទាំងអស់រីករាយទស្សនាដូចតទៅបាទសូមគោរពអញ្ជើញអ្នកណា
ឥឡូវយើងរងចាំគាត់នឹងសម្រួលរបស់យើងមានច្រើនអញ្ចឹងយើងត្រូវការពេលវេលាដើម្បីរៀបចំហើយយើងក៏ធានាថាជំនឿអាយ៉ៃនេះនឹងពិសេសតែម្ដងសម្រាប់ពិធីនេះដូច្នេះសូមគោរពអញ្ជើញភ្ញៀវកិត្តិយសក៏ដូចជាមិត្តពិសេសទីនេះសម្រាប់ដូចតទៅបាទសូមជម្រាបសួរដល់បងប្អូនមិត្តទាំងអស់ដែលមានវត្តមាននៅទីនេះបាទខ្ញុំបាទមកច្រៀងគឺថាលើកយកដៃគូមកប៉ុន្តែខ្ញុំឮលិះលាថាវិធីការនេះម្នាក់ហ្នឹងគាត់អាចច្រៀងអាយ៉ៃបានអញ្ចឹងខ្ញុំក៏អញ្ជើញគាត់មកច្រៀងជាមួយបងទៅបាទតចំស្កៃចំបៃក៏ត្រង់ប្រមងកំឡុងត្រង់ថាត្រឹមត្រីយូស៊ីចំស្កៃចំបៃក៏ត្រង់ប្រមងកំឡុងត្រង់ស្អាតត្រឹមត្រីមកជួបជុំគ្នាក្នុងពេលរាត្រីទាំងប្រុងទាំងស្រីអង្គុយត្រៀបត្រាសូមគោរពមរៀងដៃដប់អោនសេរសាមកចាំខ្ញុំបាទសូមគោរពមរៀងដៃដប់អោនសេរសាគោរពមកលោកគោរពម៉ែចដំលោកអុកញ៉ាគណៈកម្មការនៅទីនេះបើចាំខ្ញុំបាទឥឡូវរៀបរាប់តែប៉ុណ្ណឹងចុះចំណែកខាងប្រុងសូមអញ្ជើញស្រីរៀបរាប់តែប៉ុណ្ណឹងចុះចំណែកខាងប្រុងសូមអញ្ជើញស្រីអណានួននាងជាគូសំដីមកណាថ្លៃមកតវិចារអូនមកដល់ហើយនាងកំឡុង
ណាអូនចាញ់អាយ៉ៃអូស្រីអើយអើយស្រីបងអើយបងប្រុសកលែកមើលចំមុខដូចមន់ខ្វៃចាំមើលមកលបៃថាបងចាញ់ច្រៀងអាយ៉ៃអាស្រីលឺហើយសូមតសើអូស្រីអើយបងអើយជួយអើយឯងឯងលេសែខំម៉េចចាំឲ្យគេច្រៀងតាំងនេះចិត្តច្រឡោគេចង់ឲ្យខ្ជិបច្រឡោខ្ញុំច្រឡោខ្ជិបស្អីវាគឺពូពេកបើថាបាក់អោតខាងទូស៊ីអានអេសអូចាញ់ហ្មងអេណែលោកដាលីនណាហើយខ្ញុំមិនខ្ញុំចង់វិញឥឡូវបើសុកចិត្តលេរ៉ាលេរ៉ាលេរ៉ាយ៉ាលេហ្នឹងមិនមិនភ័យពេកទេយ៉ាភ័យពេកជាងការខុសហ៎ដបងចង់ផ្លិចប្រោអញ្ចឹងអូលឺសូឆាកនេះឆាកដបងទៀតណាចាគេថាឃើញបងប្អូនមកច្រើនណាស់គឺលបីលោកដាលីងស្អីក៏ចេះដែរចាលឺលឺសូចាចេះថាលោកដាលីងហ្នឹងអង់គ្លេសបកែប៉ុនប៉ុនតែមិនមែនបកែតែលោកដាលីងទេប៉ុនគេលបីទៅណាក៏គេលបីដែរថានិស្សិត UC យើងហ្នឹងគឺបកែអង់គ្លេសមែនអត់ទៅណាណោមែនចាញ់ខ្ញុំទាំងអស់ទៅចាញ់ទៀតចាញ់ខ្ញុំទេអីអួតម៉េចមែនអួតអត់អួតអត់ចាញ់ទេអូនមែនអត់មែនយាយមែនអ្ហ៎ចឹងឥឡូវចង់ដឹងថាបកែមិនបកែប៉ិនប្រយ័ត្នទៅបងប្អូនចេះអង់គ្លេសទាំងអស់ហាក់ប្រយ័ត្នទៅនិយាយខុសគេគប់ដុំថ្មពីក្រុមហ្នឹងមកឥឡូវមើលខ្ញុំសួរសិនបើសិនបងឯងថាចេះឥឡូវខ្ញុំសួរពាក្យជាភាសាអង់គ្លេសឲ្យបងឯងបកប្រែមកឥឡូវខ្ញុំឧទោសថាខ្ញុំចុកពោះអង់គ្លេសថាម៉េចឥឡូវហ្នឹងចុកពោះ Six night ថាអត់ចែលួចកាន់ឈើគ្នាមិនបានស៊ីស្នេហ៍ត្រូវចូលស៊ីកមិនឈឹកស្នេហ៍មិនពោះអឺចាំបោកមិនឈឹកពោះអានេះស្នេហ៍អូអានេះគេបោកប្រែអញ្ចឹងហើយបងអូនថ្ងៃរៀនបោកប្រែអញ្ចឹងមែនអូគេថាហើយឥឡូវខ្ញុំសួរមួយទៀតខ្ញុំមិនអស់ចិត្តសួរឥឡូវឧទាហរណ៍ថាមើលខ្ញុំសួរអីឲ្យលោកដាលីនតមកបងប្អូនត្រូវសួរ